ในขายใส่หานั่นคือยังเตรียมเรียบจำตาประดับเติมสำหรับ final presentation มาเยอะแต่ยังก็อาจจุกในออนไลน์มุนคลักมุนเปลได้อย่างนั้นนะยังไงปุ๊บไอ้จังเติมคือมาช่วยในยังหอยบานมีนกิจการครบกลมมาจึงตลอดมาวิ่งบองโอนตลอดนี้เมาเนี่ยบองโอนฮัลโหลบ่าลือกูยินดีบ่าประเทศนะบ่าปฏิลูกเราหนึ่งบ่าเลยจะเวียดนามนี่đã you lost your network connection try to reconnect ยังชิงเอาแหละว่าจึงเราที่บ้าน50 ปีเนี่ยสำหรับทั้งขยมบ่าจังบ้านจัดแปะดาวใช้15%แล้วมันไอ้เด้นะครับสมัยกรมมวยมาจุ่มเนี่ยได้เมกรมที่มวยเนี่ยมาไว้โอเคว่าเมกรมที่ปีบ่ามาได้เมกรมที่ปีฮัลโหลบ่าเมกรมที่ปีโดยเจียตันนาเดชนะตันนาเดชมาตันนาเดชคือก็ดำนางกรมมาไว้บ่านรงสมอ้างนี่ปัญญาไอ้เมียนได้บ่ากรมที่ปีมาได้บ่าจำอินซัวไทยกรมบานโจรวมนะนี่ปัญญายังเลยเคยนะปัญญามาปัญญาคนฮัลโหลปัญญาป่าใครเลขวัดสวินหนจันทีลีจันปิเซยทั้งแฮนสกในกรมที่ปีฮัลโหลกรมที่ปีnào đây chẳng chui phô lạ phong bát tiกรมที่ใบใส่โอนมาใส่โอนมาแล้วโอนลายเปลี่ยนเล็กបាទខ្ញុំនៅក្នុងនោះគ្រូបងសេអូនគាត់កំពុងតែជាន់លោកគ្រូខ្ញុំមនុស្សធាននៅក្នុងនឹងស្រាប់លោកគ្រូ Okay ready okay good ក្រុមទី4សុកចន្ទរាអនសុកចន្ទរាអនបុនស្រុនបាទចាញ់ទូលោកគ្រូមកដែរបាទអូខេលេងមកលឺឆែតអរគុណក្រុមទី5បាទធុនម៉ាលីแล้วក្នុងហ្នឹងលោកគ្រូជំរាបសួរគ្រូអូខេជំរាបសួរបាទក្រុមបងប្អូនមកច្រើនហ្នឹងនេះមកគ្រូសំលោកគ្រូទៅបាន4ម្នាក់អូខេត្រៀមណាសប្តាហ៍នេះក្រុមទី5ក្រុមទី6អូខេត្រៀម operational plan ready ណាបង ready ហើយគ្រូដែរគ្រូគឺថាបើខ្វះខាតសូមលោកគ្រូជួយបន្ថែមអូខេអត់អីទេហ្នឹងហើយអត់អីបាទក្រុមទី6វ៉នជីវ៉ាន់វត្តសារ៉ាត់មកបាទអូសូឌីម៉ាណាអូខេហ្នឹងហើយ ready ហើយក្រុមបងប្អូនសម្រាប់ presentation មេរៀន presentation អូខេ good job ហ្នឹងហើយផ្សារភ្ជាប់ជាមួយនឹងឧទាហរណ៍ក្រុមបងប្អូនតែម្ដងទៅទាំងពីរក្រុមទៅក្រុមទី5ទី6បើលើកឧទាហរណ៍ជាក់ស្ដែងលើកពី business ក្រុមយើងដល់ទៅល្អដើម្បីផ្សារភ្ជាប់ណាហ្នឹងហើយក្រុមទី7សេងសុភ័ក្រជាជីងមកទេបាទក្រុមទី7បាទមកទៅលោកគ្រូបាទអរគុណច្រើនហ្នឹងហើយក្រុមទី8គឿនសៃហាហាមសំអល់បាទលោកគ្រូបាទអរគុណសៃហាហ្នឹងហើយក្រុមសៃហាក្រុមទី8ក៏រួចរាល់បាត់ហើយទាំងមេរៀនក៏រួចរាល់ paper ក៏រួចរាល់គាត់នៅតែ final presentation ដែរមានអីពិបាកបើ paper រួចហើយ is final presentation រួចរាល់ដូចគ្នាអញ្ចឹងណាអូខេអរគុណបាទហ្នឹងហើយយើងចុះទៅជាក់ស្ដែងតើយើងចំណាយពេលទៅជាក់ស្ដែងសម្ភាសគាត់ភាសាមួយគាត់សុំទិន្នន័យគាត់រៀបជា questionnaire ដើម្បីសួរគាត់ណាយោងតាម framework យកតាម course outline យោងតាម
textbook online ហើយនឹងមេរៀននៃយើងនេះណាបាទអត់ខុសទេហ្នឹងហើយក្រុមទី9យេកុងហនចន្ទាមកទេបាទចូលរួមទេបាទ បានលោកគ្រូបានចូលរួមទេលោកគ្រូ អូអរគុណមែនតើបាទត្រៀមណាចិត្តដល់វគ្គយើងហើយហ្នឹងហើយ លោកគ្រូសប្តាហ៍នេះក្រុមខ្ញុំបានត្រូវធ្វើ present មេរៀនណាលោកគ្រូសប្តាហ៍ហ្នឹង ដូចជាអត់តន់ត្រូវទេបាទអត់តន់ត្រូវទេ អត់ ក្រុម ទាន់ ទី លោកបាទ បាទអត់តន់ត្រូវទេណា អរគុណលោកគ្រូបាទ បាទហ្នឹងហើយប៉ុន្តែត្រៀមមេរៀនឲ្យនៅ ស្លាយខ្ញុំធ្វើហើយលោកគ្រូប៉ុន្តែកិច្ចការស្រាវជ្រាវនៅឡើយទេគ្រូ អាទិត្យនេះត្រូវជួយខ្ញុំទាំងអស់គ្នាទី1 SWOT analysis វិភាគទៅលើ SWOT ណាទី2 model canvas ទី3តាក់ទងនឹងmodel canvas ហើយ marketing plan ហ្នឹងហើយ marketing plan ណាហ្នឹងហើយ បាទខ្ញុំក្រុមខ្ញុំធ្វើបានហើយតែ slide សម្រាប់ present មេរៀនគ្រូហើយផ្សេងទៀតនៅច្រើនទៀតលោកគ្រូ អូជាយាមធ្វើទៅជាយាមធ្វើទៅហើយហ្នឹងហើយ ប៉ុន្តែសប្តាហ៍ក្រោយហ្នឹងពួកខ្ញុំគិតថានឹងបុកធ្វើឲ្យបានច្រើនហើយគិតថាអាចបានពង្រៀងសម្រាប់ដាក់ជូនលោកគ្រូកណ្ដាប់ដែរលោកគ្រូ អត់ទេថ្ងៃសៅរ៍នេះខ្ញុំឲ្យក្រុមយើងឡើងបង្ហាញអញ្ចឹងណាអាចថាចាប់ឆ្នោតក៏បានដែរបាទ បាទលោកគ្រូបាទអញ្ចឹង នឹងចាប់ឆ្នោតហើយបង្ហាញដើម្បីខ្ញុំនឹងឲ្យthêmគំរូថាត្រូវបង្ហាញឲ្យខ្លះអញ្ចឹងណាខ្លីៗទេបាទសភៅយើងធ្វើវិញមិនដែរក្នុងផ្នែកបង្ហាញយើងធ្វើខ្លីទេព្រោះដើម្បីខ្ញុំឲ្យជា idea កែហើយយើងយកទៅបរិយានៅក្នុង paper ហើយ paper ដូចជានេះទេដូចជាសប្តាហ៍ទី3បានខ្ញុំប្រមូលខែ8សប្តាហ៍ទី3ទី4ណាបានខ្ញុំប្រមូលហ្នឹងហើយអញ្ចឹងធ្វើម៉េចឲ្យ final presentation ready ដូចខ្ញុំនិយាយហ្នឹងមកអាទិត្យ shop plan ឲ្យខ្ញុំមួយ support បានចប់បានមួយព្រៀងបានមួយទៅពេលជិតដល់ពេញតែម្ដងណាកុំចាំសរុបប្រយ័ត្នអត់តន់បាទគ្រូ នៅ បាទ សបន្ទុកហ្នឹងគឺដកឲ្យបាទអត់ឲ្យពេញទេអធិស្ឋានណាបាទហ្នឹងហើយ អាចក្រុមខ្ញុំស្មានខុសលោកគ្រូស្មានថាសប្តាហ៍នេះត្រូវ present មេរៀនទៅពេលអញ្ចឹងប្រុងប្រៀបធ្វើមេរៀនឲ្យបានហើយ អូអត់ទេច្បាស់លាស់ណាស់ខ្ញុំចែកនៅក្នុង curriculum ច្បាស់ បាទលោកគ្រូបាទអរគុណលោកគ្រូអរគុណ អញ្ចឹងដឹងបាញ់យក SWOT analysis ហើយ model business canvas ហើយនឹង marketing plan អូខេ ទទួលបានបាទអរគុណលោកគ្រូ យ៉ាទាំងអស់គ្នាមិនតែក្រុមទី9ទេក្រុមទាំងអស់ក្រុមទី10បាទកុយសុភីវល់ច័ន្ទវលៈដូចសុំច្បាប់ទេបាទ ចាសូមជម្រាបសួរលោកគ្រូ បាទ បងងាកគាត់សុំច្បាប់ បាទដល់ណាឯងក្រុមយើង ចាក្រុមខ្ញុំនៅតែតឡាយលោកគ្រូអត់តរីករាល់លោកគ្រូចាពួកអីជ្រាបដែរហ្នឹងបងប្អូនក៏ខំផងជ្រាបដែរតែរវល់ច្រើនហ៎ហើយពេលខ្លះអត់សូវយល់ហើយយើងចាំសុំជួយលោកគ្រូជួយបន្ថែមលោកគ្រូចា បាទអត់អីថ្ងៃនេះយើងជជែកគ្នាអញ្ចឹងណាបាទថ្ងៃនេះយើងជជែកគ្នា go through មួយអូខេកន្លែងណាយើងស្ទើរកន្លែងណាយើងអត់ច្បាស់ជជែកគ្នាបាទគឺក្រុមទី11សុំឈូងពេជ្រខោដេត បាទលោកគ្រូនៅបាទ បាទអូខេបានមកហើយណាចូលរួមអូខេបាន presentation យើងឬក៏ assignment យើងបានធ្វើខ្លះហើយនៅបងអូន បានធ្វើ business model canvas បានពេញក្នុងតារាងប៉ុន្តែអត់ទាន់បានធ្វើ slide presentation លោកគ្រូហើយចំណែកមេរៀនបានត្រៀមហើយមេរៀនបានត្រៀមសម្រាប់ធ្វើ presentation ប៉ុន្តែអាចនឹង2សប្តាហ៍ទៀតបាទហើយនឹង អូពីបាទ គួរនៅអាជីវកម្ម assignment គឺបានធ្វើដល់យុទ្ធសាស្ត្រទីផ្សារបាទអរគុ អូ ណ ខេ good job ហ្នឹងហើយបានយុទ្ធសាស្ត្រទីផ្សារទៅសំខាន់ហ្នឹងហើយអរគុណមែនតើទាំងអស់គ្នាហើយសូមអរគុណប្រធានថ្នាក់អនុប្រធានថ្នាក់ព្រមទាំងប្រធានក្រុមអនុប្រធានហើយនិងសមាជិកដែលបានជួយសម្របសម្រួលកន្លងមកហ្នឹងហើយអញ្ចឹងខ្ញុំចង់ផ្ដោតទៅលើ SWOT analysis មុនសិនហ្នឹងហើយ
ចឹងតើតោ SWOT analysis ក្រុមណាបានធ្វើបាទបានធ្វើ SWOT analysis ខ្លះពួកខ្ញុំអត់បានប្រាប់ថ្ងៃនោះប៉ុន្តែខ្ញុំសូមបញ្ជាក់ម្ដងទៀតចឹងណាបាទ SWOT analysis គឺយើងយកទៅ verify ជាមូលដ្ឋានសម្រាប់យើងបង្កើតយុទ្ធសាស្ត្របាទកំណត់គោលដៅនិងបង្កើតយុទ្ធសាស្ត្រទីផ្សារក៏ដូចជាកំណត់អាជីវយុទ្ធសាស្ត្រកំណត់អាជីវកម្មអញ្ចឹងណាបាទយើងរៀបចំយុទ្ធសាស្ត្រយើងត្រូវមិនត្រូវគឺយើងបេសទៅលើ SWOT analysis ហ្នឹងហើយយើងអាចធ្វើខុសពី SWOT analysis បានទេអញ្ចឹងណាបាទអញ្ចឹងភាពខ្លាំងនៅឱកាសមានន័យថាជាចំណុចដែលយើងយកជាមូលដ្ឋានគ្រប់គ្រងទៅដល់យុទ្ធសាស្ត្ររបស់យើងហើយនឹងយើងឆាប់យកឱកាសអត្ថប្រយោជន៍ណាដើម្បីចាប់យកចំណៃទីផ្សារហ្នឹងហើយចាប់យកចំណៃទីផ្សារក្នុង industry ហ្នឹងពីគូប្រកួតជែងរបស់យើងទៅជនចាស់ទៅជនថ្មីរបស់យើងអញ្ចឹងណាហ្នឹងហើយយើងផ្ដោតលើហ្នឹងហើយប្រកួតប្រជែងខ្លាំងប្រកួតប្រជែងមិនខ្លាំងក៏នៅក្នុងការប្រកួតប្រជែងហ្នឹងវាមានចន្លោះប្រហោងដែលយើងអាចចាប់យកទីផ្សារបានអត់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបេសលើហ្នឹងយើងមិនអាចកំណត់ដោយយុទ្ធសាស្ត្រដោយមិនបានវិភាគទៅលើSWOT ទេបាទហ្នឹងហើយអញ្ចឹង SWOT វាជាការវិភាគបរិយាកាសខាងក្នុងអាជីវកម្មរបស់យើងភាពខ្លាំងភាពខ្សោយហើយនឹងបរិយាកាសខាងក្រៅទៅលើឱកាសហើយនឹងការកម្រិតកំហែងបាទអញ្ចឹងវាមានច្រើនបរិយាកាសខាងក្រៅហ្នឹងវាមានទាំង macro environment ណាគេហៅថាបរិយាកាសសេដ្ឋកិច្ច macro បាទដែលយើងផ្ដោតទៅលើ pastels ណាដូចជា politics នយោបាយសេដ្ឋកិច្ចបាទ economic ហ្នឹងសេដ្ឋកិច្ចបាទ social សង្គមបាទ T technology បច្ចេកវិទ្យា E environment បរិស្ថានហើយនិង L គឺ legal ការផ្លូវច្បាប់ហ្នឹងហើយអញ្ចឹងអស់ហ្នឹងវាបង្កើតឱកាសឲ្យយើងក៏ដូចជាវាបង្កើតហានិភ័យសម្រាប់យើងដែរអញ្ចឹងណាតែយើងមួយណាដែលយើងឆក់យកឱកាសទាញយកប្រយោជន៍ពីវាមួយណាយើងបញ្ជៀសវាណាបាទឬក៏កាត់បន្ថយវាហ្នឹងហើយហើយមួយទៀតមិនមែនតែប៉ុណ្្នឹងគឺយើងក៏វិភាគទៅលើគូប្រកួតប្រជែងរបស់យើងណាបាទអញ្ចឹងអ្នកចូលថ្មីអ្នកមកថ្មីអ្នកដែលនៅក្នុង industry នឹងស្រាប់គូប្រកួតប្រជែងរបស់យើងណាមិនថា supplier អ្នកផ្គត់ផ្គង់ទេមិនថាតែអតិថិជនរបស់យើងទេណាបាទតើអតិថិជនរបស់យើងមានអំណាចក្នុងការទិញអត់មានថាអំណាចក្នុងការទិញមានន័យគាត់មានលទ្ធភាពក្នុងការទិញផលិតផលឬសេវាកម្មរបស់យើងអញ្ចឹងណាតែគាត់មានចំណូលអត់បាទចំណូលគ្រប់គ្រាន់អត់ចំណូលគាត់នៅសល់អត់ផុតកាត់ពីចំណាយហើយណាតែមានសល់ disposable income អត់ឧទាហរណ៍ណាបាទអញ្ចឹងអស់ហ្នឹងសុទ្ធតែជាកត្តាខាងក្រៅវាបង្កើតឱកាសឲ្យយើងដែរអញ្ចឹងណាហ្នឹងហើយតើ supplier យើងមានច្រើនអត់បើមានតិចអាហ្នឹងក៏ពិបាកដែរបាទអញ្ចឹងមានតិចមានន័យថាវាពិបាកក្នុងការរក supplier មួយដែលមានកំណត់តម្លៃឬក៏គុណភាពដែលវាអាចឆ្លើយតបនឹងតម្រូវការរបស់អាជីវកម្មយើងបានអញ្ចឹងស៊ូឲ្យមានច្រើនដើម្បីយើងជ្រើសរើស supplier ឲ្យបានពី2ទៅ3ដើម្បីត្រៀមលក្ខណៈ supplier នឹងអាចផ្គត់ផ្គង់តម្លៃមួយដែលអាចប្រកួតប្រជែងបានអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងខ្ញុំសូម go through តិចឡើងវិញតើបងប្អូនមានសំណួរទេក្នុងការរៀបចំធ្វើនេះហ្នឹងបងប្អូនអាចមើលនៅក្នុង slide មេរៀនsession ទី1ដល់ទី6បងប្អូនអាចមើលខ្ញុំ share ឡើងវិញណាបាទប្រទីអាច share slide នឹងជូនគាត់ឡើងវិញបាទទៅមើលទាញទៅមើលពីមុនពីដើមមកយើងមកឃើញហើយ session ទី1ដល់ទី6ហ៎បាទ session ទី1ដល់ទី9នេះមកចាប់ទី6ទីហ្នឹងហើយចឹងអាចមើល session ហ្នឹងទៅឃើញហើយចឹងខ្ញុំ share ឲ្យមើលមួយសិនណារំលឹកឡើងវិញបន្តិចអញ្ចឹងខ្ញុំនៅតែអត់ទាន់បាន clarify ក្រុមនីមួយទៅលើជីវកម្មបងប្អូននៅឡើយទេអញ្ចឹងខ្ញុំសូមម្ដងទៀតតាក់ទងនឹងក្រុមនីមួយសម្រាប់ចិត្ត
សម្រាប់ចិត្តយកអាជីវកម្មអីហើយអញ្ចឹងណាបាទអញ្ចឹងអាទិត្យនេះគឺថ្ងៃនេះសម្រាប់ចាស់អាទីគាត់យកក្រុមទី1គាត់យកអនុសាសន៍លំបាញ់ជ័យខ្មែរណាអត់ដូរទេណាបងអូនហ្នឹងហើយ ចាលោកគ្រូអត់ដូរទេគ្រូអត់ដូរទេ នេះបញ្ញាក្រុមទី2សួនយុវ័នណា restaurant មិនសួនយុវ័ន restaurant ទេណាសួនយុវ័នសួនយុវ័នអី បាទលោកគ្រូខ្ញុំក្រុមទី2លោកគ្រូ បាទសួនយុវ័នខ្ញុំសួរគាត់ដាក់ថាអាហារដ្ឋានសុបគោនិងបង្អែមសួនយុវ័នលោកគ្រូ អូខេចាំមើលខ្ញុំរកខ្ញុំកែឲ្យខ្ញុំកែមកទៅចាអូខេអញ្ចឹងខ្ញុំកែក្រុមទី2ដាក់ថាម៉េចអាហារដ្ឋានសុបគោនិងបង្អែមសួនយុវ័ន អូអាហារដ្ឋានសុបគោនិងបង្អែមណា បាទលោកគ្រូ ស្អីចេះណា with soup and sweet ណា okay soon you want food គាត់អាន restaurant ទេណា food store ចឹងទៅសម្រាប់ចឹងណាបាទក្រុមទី3យកអីដែរបងក្រុមទី3បាទ Hello ស្រីអូនសេងស្រីអូន បាទលោកគ្រូកាចប្រយ័ត្នជាស្រ័យក្រុមទី3 ready នៅជួយគ្នាបាទមិនអញ្ចឹងទេអត់ដាច់អូ lost connection បាទហើយសំទោសលឺលោកគ្រូនិយាយដែរ លឺទៅលោកគ្រូ អូខេបាទខ្ញុំស្មានដល់ដោយសារវា connection វាស្ទើរបាទក្រុមទី3យក business អីបាទវាស្គាល់អត់ស្គាល់ក្រុមខ្លួនឯង ស្គាល់ក្រុមខ្លួនឯងណាខ្ញុំហៅឈ្មោះសិនក្រុមទី3មានអ្នកណាខ្លះ លោកគ្រូបើសិនជាគាត់មិនឆ្លើយទេលោកគ្រូ move on សិនទៅចាំគាត់ត្រឡប់មកវិញគាត់ហៅមកវិញមក អូខេហ្នឹងអញ្ចឹងក៏បានដែរហ្នឹងអញ្ចឹងខ្ញុំមិនដឹងថាយក LX Enterprise អត់ទេណាបាទខ្ញុំដាក់អញ្ចឹងសិនទៅបាទក្រុមទី4ចន្ទរាដូរឯណាដាក់ក្រុមហ៊ុនអីវិញ តាមនិយាយសួរលោកគ្រូដូរដាក់សិប្បកម្មសង្កសីសិប្បកម្មសង្កសីលោកជីវទឹកហៅ ជីវទឹកហៅ ទឹកតោ ទឹកហៅលោកគ្រូហៅ បាទខ្ញុំដាក់ចេះណាត្រូវទេ ខ្ញុំមិនដឹងថាវាតែម្លេះ គេប្រើ handicraft ទេសិប្បកម្មគេប្រើពាក្យ enterprise ណា ชื่ออะไรattraction ណាលោក ស៊ីននឹងសង្កសី បាទយើងដាក់អញ្ចឹងទៅអូខេក្រុមទី5ធនម៉ាលីអត់តដាក់ business អីទេអត់តកណោលោកគ្រូទេម៉ាលីក្រុមទី5សម្រាប់យកអីហើយបាទ XX ដល់ហើយទេ សូមសិប្បកម្មផលិតទឹកស្ដែកសិនលោកគ្រូប៉ុន្តែអត់ទាន់ច្បាស់ថាបានព័ត៌មានមិនទេលោកគ្រូ soybean juice ណោះ ចា soy sauce soy juice ហ្នឹងហើយឈ្មោះអីឈ្មោះ business ឈ្មោះអី សូមទុកឈ្មោះសិនមកឲ្យលោកគ្រូសូមតាក់ទងគេសិន អូបាទអូខេ តែ អរគុណ ចាលោកគ្រូ ឌីម៉ា ចាជំរាបសួរលោកគ្រូចន្ទទីមកលុបត្រជាក់ហ្នឹងហ៎ អត់ទេលោកគ្រូដូរហើយ ដូរទៀតដូរហើយមកកំពុងអានេះ
លោកគ្រូឲ្យហាខានមកហូបខ្មែរមនុស្សតិចគ្រាន់តែដូរខាងមុខតិចដូច អូអូខេខ្មែរមកលុបតិចអញ្ចឹងទៅ ចា ហារដ្ឋានទេមិនមែនជាភោជនីយដ្ឋានទេអញ្ចឹងហ៎ ចាអាហារឋានលោកគ្រូ អញ្ចឹងហៅថា food store អញ្ចឹងទៅបាទ food store ក៏បាន food store ក៏បានដែរអូខេអរគុណក្រុមទី7សុភ័ក្រក្រាសាំងដាក់ក្រាសាំងអី brother លោកគ្រូក្រុមទី7សិប្បកម្មហៃយ៉ាត់ម្សៅត្រីល្អិតលោកគ្រូ អូដូរវិញហ៎ បាទ ហើយយ៉ាត់សេមកចេះអូនចឹងហ៎ H A I Y A T ហើយយ៉ាត់បាទម្សៅត្រីល្អិតណា បាទ fish powder អូខេបានជួបគាត់ដែរណាគាត់អត់អីទេណា យើងថ្ងៃទី4នេះយើងចង់លោកគ្រូ អូ good job បាទគាត់ស្រួលទេហ្នឹងហើយគាត់អ៊ីស្លាមគាត់ជនជាតិអញ្ចឹងណាបាទហ្នឹងហើយអរគុណណាបាទចុះសៃហាយក business side ដែរឯងបានដំបងឯងបាទមក Hello សៃហាព្រឿនសៃហាក្រុមទី8បាទហ្នឹងហើយសុំអត់ចាំ សួនស្រីនាងស្ទៀលបាសែលលោកសៃដែរសួនស្រីនាងស្ទៀលបាសែល ស្រីនាង Steel បាសែល Bazaar បាទ Bazaar សេមែនអូន B A O បាសែលសែលលក់លោកគ្រូលក់សរសៃដៃ Bazaar B A O សែល S A L E S ចឹងហ៎ Bazaar អូខេចេះចឹងហ៎ បាទគ្រូបាទ Steel Bazaar អូខេអរគុណបាទក្រុមទី9ពិភពនំដែរឬក៏ដូរហើយ ខ្ញុំដងវិញណាគ្រូបាទ ជើញ ផលិតកម្មសិប្បកម្មប្រេង KX គ្រូ អូខេ KH oil ហើយទៅគ្រូបាទ ឃើញស្អីដីហ៎យកពីណាត់ហ៎ នេះគ្រូសិប្បកម្មគាត់ឈ្មោះប្រេង KX គ្រូ KH oil Enterprise ឬ Hanigraph អត់ដឹងអីទេគ្រូ មើលដូច Hanigraph បាទបានជួបគាត់ទៅ បានតាក់ទងតាមទូរស័ព្ទហ្នឹងគ្រូប៉ុន្តែអត់បានទៅជួបផ្ទាល់ទេអាចក្រុមក្នុងអាទិត្យក្រោយហ្នឹងគ្រូបាទ គាត់នៅម្ដុំនេះម្ដុំចិត្តសាលាអង់គ្លេសខ្ញុំនៅម្ដុំសាលារៀនវាយស្លាយនៅខាងវត្តលៀបហ្នឹងហើយបាទ សមត្ថ ខ្ញុំ ក្រុមតស្គាល់គ្រូតែខ្ញុំនៅឆ្ងាយ ទៀនគុំសម្បាលនៅនឹងតទៀតអរគុណណាមានលេខគាត់ហើយស្រួលតំណតំណងណាបាទកុយសុភីបាទអង្គទី តែ 10 គួយវាសួរគូចាខ្ញុំលីកាកាពូជនីគីវត្តថយគូគាត់ដាក់ថែមលីកាកាអាយ៉ា ចា នៅណាត់នៅក្រុមសេនុ ចានៅខេត្តប្រសេនុក្រុងប្រសេនុ លីកាកាគេជាប់គ្នាចឹងហ៎ ចាគូចា អូខេតាមមាន logo មានអីដែរជីវកម្មហ្នឹង មានទេលោកគ្រូចា យត់ចោលអូខេល្អមែនតើសិតអាចខ្លាចជាអ្នកមានណាលក់សរសៃដែកទឹកសុទ្ធអីហ្នឹងផលិតប្រេងអីហ្នឹងរបស់អស់ហ្នឹងរបស់សិតតែឆ្លើយជាអ្នកមានបានដែរណាជូនពរទាំងអស់គ្នារឿងនេះអនុវត្តអាចឆ្លើយជាអ្នកមានទាំងអស់គ្នាអូខេអរគុណណាពេជ្រ Crowded Group 11 Group កូនពៅមក បាទលោកគ្រូbusiness ផងខ្ញុំគឺ cabin cafe Cabin Cafe cabin crew អត់មាន e ទេ
ហើយបានដាក់ឈ្មោះ cabin cafe ហាងកាហ្វេនឹងធ្វើរបៀបជាវាក្បែរពលានទៅរូបរាងឬក៏ទេសភាពវាធ្វើបែបហ្នឹងនៅបាត់ដំបងហ៎ អត់ទេនៅកំពង់សោម អូបាទ cabin cafe អាយ៉ាប្លែកម្យ៉ាងដែរអូខេអរគុណច្រើនណាបាទហ្នឹងហើយអញ្ចឹងអូខេយើងបានអស់ហើយនៅសល់តែមួយទេដែលអត់ទាន់បានឲ្យលោកគ្រូអញ្ចឹងត្រៀមរួចរាល់ណាដោយសយ choose ក្រុមទី5បាទហើយក្រុមទី3ក្រុមទី5និងក្រុមទី3ណាបើវិសនីកម្រិតណាក៏អត់អីដែរណានៅក្នុងពេលនេះដើម្បីឲ្យតែមានអញ្ចឹងណាបាទមិនខ្វល់ថាធំឬតូចអី professional មិនអាជីពអីណាអត់បាច់ទេខ្វល់ទៅមិនឲ្យបានចេញជាអាជីវកម្មសិនណាអញ្ចឹងខ្ញុំសង្ឃឹមថានៅក្នុងសប្តាហ៍នេះយើងនេះ presentation ទាំងអស់គ្នាអញ្ចឹងណាបាទអូខេអានេះក៏ខ្ញុំធ្លាប់ share ជូនម្ដងនេះគ្នាយើងណា share ជូនម្ដងទៀតដើម្បីឲ្យគ្នាយើងច្បាស់ខ្ញុំ share ទៅតាម copy បាទ copy alright អញ្ចឹងខ្ញុំសូមចូលទៅ sport បាទនៅក្នុងនោះក៏មាន sport ដែរនៅក្នុងខ្ញុំរៀបចំកតុយនេះតែអត់ទាន់ហើយនៅសល់មួយទៀតចាំបន្តិចបាទចាំបន្តិច alright នេះមួយទៀតឃើញទេបងប្អូនទាំងអស់គ្នាឃើញ slide លោកគ្រូហ៎ hello ចា៎ ឃើញគ្រូឃើញហើយគ្រូតែឃើញទូចណាស់គ្រូជួយ ចាំបន្តិចខ្ញុំកំពុងតែពង្រីកខ្លួន បាទខ្ញុំកំពុងតែពង្រីកខ្លួនណាអូខេអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតនេះគឺជាការវិភាគ SWOT អញ្ចឹងនៅក្នុងការវិភាគ SWOT ហ្នឹងវាមកវិភាគ S មកវិភាគ strength ភាពខ្លាំងបាទ W មកវិភាគថា weakness ភាពខ្សោយគឺជាបរិយាកាសនៅក្នុងអាជីវកម្មរបស់យើងបាទអញ្ចឹងឧទាហរណ៍ថាគ្នាយើងតម្បាញអនុសាសន៍អញ្ចឹងវិភាគមើលភាពខ្លាំងភាពខ្សោយនៅក្នុងអាជីវកម្មទាំងមូលលើអីខ្លះមិនថាទាំងហិរញ្ញវត្ថុដើមទុនបច្ចេកទេសណា branding ណាផលិតផលរបស់យើងណាបាទការដឹកនាំក្រុមសហគ្រិនភាពផ្សេងៗបាទវាពាក់ព័ន្ធនឹងអ្វីដែលខាងក្នុងអាជីវកម្មទាំងយើងហ្នឹងជាពិសេសគេមើលលើហិរញ្ញវត្ថុរបស់យើងណានឹងការលក់របស់យើងនឹងការទទួលស្គាល់នៅ brands equity brand awareness ជាមួយនឹងអតិថិជនអញ្ចឹងណាបាទយើងនិយាយតែពី3ចំណុចបានហើយមិនដល់4ដល់20ទេណាបាទលើកឡើងចន្លោះពី3ទៅ5ចំណុចបានហើយអាហ្នឹងគិតថាវាជួយគ្រប់គ្រងសម្រាប់ការធ្វើយុទ្ធសាស្ត្រនៅក្នុងការប្រតិបត្តិការអាជីវកម្មរបស់យើងណាបាទហ្នឹងហើយអញ្ចឹងភាពខ្សោយក៏ដូចគ្នាដែរនេះគេឧទាហរណ៍ឲ្យនៅឃើញទេបាទលទ្ធភាពទទួលបានវត្ថុធាតុដើមថោកធូរថ្លៃជំនាញបច្ចេកទេសតម្លៃពុទ្ធប្រជែងបាទហើយវិកខ្ចប់បានស្អាតណាបាទចឹងអាហ្នឹងគឺជាភាពខ្លាំងរបស់យើងហ្នឹងហើយអញ្ចឹងភាពខ្សោយវាផ្ទុយនឹងភាពខ្លាំងដែរអញ្ចឹងបើសិនជារោភាពខ្លាំងឃើញក៏យើងអាចរកភាពខ្សោយដែរអញ្ចឹងបើសិនជាវាស្ថិតនៅក្នុងភាពខ្លាំងហើយវាមិនអាចទៅភាពខ្សោយបានទៀតទេបាទកង្វះដើមទុនធ្វើការឧទាហរណ៍ working capital គេហៅថាទុនបង្វិលសម្រាប់ប្រតិបត្តិការអាជីវកម្មមានការគ្រប់គ្រងវត្ថុធាតុដើមបានល្អការរចនាវាខ្ចប់នឹងការរៀបចំផលិតផលមិនសូវបានល្អកង្វះការផ្សព្វផ្សាយឡាក់ឃើញទេបាទនេះជាឧទាហរណ៍អញ្ចឹងយើងវិភាគមើលបាទអញ្ចឹងយើងអាចវិភាគខ្លីៗមកបាទទៅសេតារាងតែប៉ុណ្្នឹងក៏បានដែរមិនទៅចាំនេះទេណាបាទមកចាំទៅសេជាលំអិតពេកទេអញ្ចឹងអាចថាមួយ slide ហ្នឹងបែងជា4បណ្ដោយទៅភាពខ្លាំងភាពខ្សោយហើយឱកាសក្នុងការគម្រាមកំហែងណាឬក៏គិតថា
ខ្ញុំចង់វិភាគឲ្យបានមកចំណុច5បាទដើម្បីគ្រប់គ្រងទៅដល់យុទ្ធសាស្ត្ររបស់ខ្ញុំអូខេអានឹងគាត់ធ្វើទៅអត់អីទេតែខ្ញុំសុំតែមួយ slide បានហើយបំបែកវាជា4មកគាត់ដាក់វិភាគ sport និងយុទ្ធសាស្ត្រកំណើនអាជីវកម្មចឹងមកបានហើយបាទអញ្ចឹងយើងសរសេរខ្លីៗមកដូចខ្ញុំនិយាយអញ្ចឹងយើងមើលភាពខ្លាំងភាពខ្សោយមើលទៅលើអាជីវកម្មយើងបាទអញ្ចឹងសួរគាត់ទៅបងមានភាពខ្លាំងអីខ្លះបាទតកតងនឹងយុទ្ធសាស្ត្រហិរញ្ញវត្ថុក្រុមការងារបងបាទការដឹកនាំផ្សេងការធ្វើទីផ្សារផលិតកម្មណាបាទមើលពណ៌សញ្ជាតិមនុស្សហិរញ្ញវត្ថុព័ត៌មានវិទ្យាផ្សេងណាបងហ្នឹងហើយបងមានភាពខ្លាំងកន្លែងណាដែរអញ្ចឹងគាត់ប្រាប់យើងហ្នឹងគាត់ដឹងខ្លួនណាគាត់ខ្លាំងអីអញ្ចឹងចុះបងបើសិនជាបងភាពខ្លាំងអញ្ចឹងចុះបងឃើញលេខណាដែលចំណុចខ្វះខាតខ្ញុំថាភាពខ្សោយលោកគិតថាចំណុចអវិជ្ជមានរាំងស្ទះសម្រាប់បងណាអញ្ចឹងនិយាយភាសាដដែលហ្នឹងទៅអញ្ចឹងគាត់ប្រាប់បាទអញ្ចឹងកុំឲ្យអាភាពខ្លាំងយើងមានហើយស្រាប់តែភាពខ្សោយហ្នឹងបើយើងមកឃើញអាភាពខ្លាំងចំណុចដដែលអត់ត្រូវអញ្ចឹងมันអាចមកចំណុចនៅក្នុងភាពខ្លាំងផងនៅក្នុងភាពខ្សោយបានទេអត់ទេអញ្ចឹងត្រូវតែដាច់តែម្ដងបាទគេអញ្ចឹងមានចម្ងល់អីតកតងចំណុចតកតងការវិភាគភាពខ្លាំងភាពខ្សោយបាទមានទេខ្ញុំចូលដល់មួយទៀតតកតងនឹងឱកាសនៃការគម្រោងមហែនេះដូចខ្ញុំនិយាយអាមុនគឺជាបរិយាកាសខាងក្នុងឥឡូវជាបរិយាកាសក្រៅបាទព្រោះជាក្រុមហ៊ុនវាជា internal environment ហើយអានេះគឺជា external environment វិភាគលើបរិយាកាសខាងក្រៅបាទអ្នកណាខ្លះបាទវាបែងចែកជា2វិភាគទៅដល់ industry ទាំងមូលបាទ industry ទាំងមូលវាមានអីខ្លះក្នុងវិស័យមកថាវិស័យយើងមកថាវិស័យក្រុមទី8គាត់ធ្វើលើរឿង trading ទៅលើសរសៃដែកបាទអញ្ចឹងអានឹងវាស្ថិតនៅក្នុងប្រភេទtrading នៅក្នុង construction និង construction ហ្នឹងហើយតកតងការទិញលក់អញ្ចឹងវិស័យសំណង់បាទទិញលក់ក្នុងវិស័យសំណង់អញ្ចឹងយើងវិភាគទៅទិញលក់វិស័យសំណង់តើមាននរណាខ្លះមុនគេគឺគូគុតជេងហើយគូគេផ្ទាល់នឹងប្រយោលបាទហើយអតិថិជនអ្នកគុតគង់អ្នកគូជេងអ្នកគេហៅថាគូជេងដែលមានស្រាប់និងគូជេងដែលចូលមកថ្មីហ្នឹងហើយហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់នៅក្នុង industry trading ទៅលើconstruction និង material នឹងទាំងមូលណាហ្នឹងហើយតើវាគូជេងខ្លាំងឬគូជេងខ្សោយបើគូជេងខ្សោយមានន័យជាឱកាសយើងគូជេងខ្លាំងមានន័យថាវាពិបាកក្នុងការចាប់យកចំណាយទីផ្សារអតិជនគោលដៅបន្តិចណាវាត្រូវប្រឹងធ្វើ marketing វាត្រូវគូជេងទៅលើ differentiation លើផ្នែកណាមួយដែលយើងគូជេងបានទៅលើ service ឬក៏ delivery ការដឹកជញ្ជូនឬអីយ៉ាងទៅអញ្ចឹងយើងគិតមើលហើយទី2គឺតកតងទៅនឹង macro environment បរិយាកាស macro សេដ្ឋកិច្ចខ្ញុំនិយាយអញ្ចឹង framework យើងមានមិញ industry យើងមាន framework មិញខ្ញុំបញ្យល់មិញហ្នឹងហើយប៉ុន្តែសម្រាប់macro environment យើងមាន framework តកតង pastels បាទនយោបាយបាទសេដ្ឋកិច្ចសង្គមបាទ technology មិនដែរផ្ដល់ឱកាសឲ្យយើងបាទហ្នឹងយើងអាច search តាម online បានយើងអាច search តាម Google អាច search តាម AI យើង search តាមទិន្នន័យ secondary data បាទពាក់ព័ន្ធនឹងក្រសួងបាទពាក់ព័ន្ធនឹងindustry ដែលយើងកំពុង research ហ្នឹងអញ្ចឹងដែលកំពុងធ្វើហ្នឹងហើយអញ្ចឹងយើង search ទៅវាប្រាប់យើងហើយបាទប៉ុន្តែពាក់ព័ន្ធទៅនឹងធ្វើម៉េចឲ្យ relevant ជាមួយ industry របស់យើងណាយើងកុំ research ពាក់ព័ន្ធក្រៅយើងស្រាប់តែយើង focus ទៅលើ construction material trading ហ្នឹងស្រាប់តែយើងទៅយកទិន្នន័យតាក់ទងនឹងផ្នែកវិស័យអាហារនិងភេសជ្ជៈ food and beverage មកវិញអត់ត្រូវទេហ្នឹងហើយអញ្ចឹងmacro environment ហ្នឹងហើយនឹង industry analysis ហ្នឹងក៏យើងត្រូវពាក់ព័ន្ធនឹង industry របស់កំណត់ industry ឲ្យច្បាស់ណាតិចគ្នាយើងអត់ដឹងថា industry ខ្ញុំ
ជាអីណាបាទខ្ញុំសូមបញ្ជាក់ម្ដងទៀតបាទក្រុមទី1ផាទីក្រុមប្អូនអនុសាដំបានជីកខ្មែរនោះស្ថិតនៅក្នុង industry អី គ្រូបកប្រែភាសាខ្មែរ industry ហ្នឹងស្អីគេលោកគ្រូ អូខេពិបាកស្ដាប់គេហៅថាវិស័យឬឧស្សាហកម្មស្ថិតនៅក្នុងឧស្សាហកម្មឬក៏ស្ថិតនៅក្នុងវិស័យអីអនុសាដំបានជីកខ្មែរនេះសិប្បកម្មអូនដឹងហ៎ បើតាមសិប្បកម្មតកតងជាមួយនឹងផលិតដោយដៃហើយយើងកែច្នៃទាំងអស់ហ្នឹងគឺវានៅក្នុងវិស័យទេសចរគ្រូ វិស័យទេសចរមិនទេសចរ Are you sure អូខេ ខ្ញុំអត់ប្រកាសចិត្តទេប៉ុន្តែខ្ញុំសូមធៀបចូលក៏ដូចជាអនុសាសន៍ពីលោកសាស្ត្រាចារ្យផងចា៎ អូខេអរគុណច្រើនសូមក្រុមផ្សេងទៀតយល់យ៉ាងម៉េចដែរអរគុណណាប៉ាទីក្រុមផ្សេងទៀតយល់យ៉ាងម៉េចដែរ ចូលលោកគ្រូយល់ឃើញថាវាជាសិប្បកម្មលោកគ្រូសិប្បកម្មវាជាសិប្បកម្មអូខេហ្នឹងហើយមានន័យថាផលិតកម្មបែបលក្ខណៈសិប្បកម្មណា handicraft production បាទ handicraft production ណាបាទអញ្ចឹងគាត់ជាផលិតកម្មបែបសិប្បកម្មយើងមានវិស័យហ្នឹងណាបងប្អូនអាច search handicraft production ហ្នឹងទៅឃើញហើយបាទអូខេអញ្ចឹងវិស័យចម្បងរបស់អនុសាគឺ handicraft production ប៉ុន្តែគាត់material product របស់គាត់គឺគាត់ធ្វើជាភាគច្រើនគឺទិញគឺសម្រាប់ជាវត្ថុអនុស្សាវរីយ៍ចឹងនរណាទិញអនុស្សាវរីយ៍វាអាចជាអ្នកធ្វើដំណើរវាអាចអ្នកទេសចរវាអាចជាអ្នកក្រុមហ៊ុនដែលគាត់ចែកជាកាដូសម្រាប់បុគ្គលិករបស់គាត់អញ្ចឹងណាបាទអូខេអាហ្នឹងចឹងអ្វីដែលយើងជឿអត្ថភាពយើងអាចយកពាក្យ handicraft production ណាទីក្រុមទី1បាទអូខេក្រុមទី2beef soup and sweet សួនយូវ៉ាន់ food store ស្ថិតក្នុងប្រភេទអីចំណីអាហារលោកគ្រូ yes food and beverage ហ្នឹងហើយ food and beverage industry ណាអូខេអញ្ចឹងថ្ងៃនេះយើងច្បាស់ហើយអរគុណក្រុមទី3ព្រះអូនអត់ទាន់ច្បាស់ចូល business អីអញ្ចឹងទុកសិនអូខេអញ្ចឹងគិតឃើញច្បាស់នៅគិតឃើញលោកគ្រូផ្ដល់ជាកំណត់ industry ហើយស្រួលយើងវិភាគមក SWOT ណាបាទឃើញទេបាទអត់នេះទេចាំយើងទៅមុខទៀតចាំសួរខ្ញុំតាមក្រោយក្រុមទី4ជំរាបសួរលោកគ្រូខ្ញុំក្រុម3ចាហ្នឹងហើយស្រីអូនលោកគ្រូខ្ញុំដំណើរក្រុម3តាលោកដោយសារប្រធានលោកប្រធាននោះហើយគឺគាត់ចូលរវល់ recording in progress ចឹងខ្ញុំសូមឆ្លើយប្រធានរបស់ខ្ញុំគឺគាត់លើកយកហាងកាហ្វេលោកគ្រូអាជីវកម្មហាងកាហ្វេឈ្មោះ LV Cafe អូខេ LV Cafe ចានៅកំពង់សោមនៅក្រុងសៀមរាប very good ចាបាទ LV thank you LV ស្ថិតក្នុងប្រភេទអីក្នុងប្រភេទ industry អីដឹងហ៎បងដឹងហ៎ចំណីអាហារគ្រូ yes food and beverage ណា food and beverage អូខេអរគុណក្រុមទី4ក្រុមទី4និងក្រុមទី8អត់ខុសគ្នាទេเนาะបាទស្ថិតនៅក្នុងប្រភេទអី construction ណា construction material industry លោកគ្រូយ៉ាប៉ុន្តែដោយសារគាត់មិនជាអ្នកសាងសង់ទេអ្នកគាត់ពងអញ្ចឹង construction material ណាចឹងហ៎ construction material industry អូខេត្រូវក្រុមទីដូចគ្នាអូខេក្រុមទី5 soy juice ជាប្រភេទអីនៅក្នុងចំណីអាហារគ្រូបាទ food and beverage អរគុណចាបាទខ្មែរមលុបត្រជាក់សិតតែ food and beverage ហើយហ្នឹងណាអូខេ
food and beverage ដូចគ្នាណាក្រុមទី7ហើយយ៉ាត់ fish powder ហ្នឹងណាត្រូវទេឯកភាពទេ food ដូចគ្នា fish powder ចំណីអាហារเนาะអូខេ agree បាទលោកគ្រូ អូក្រុមទី8 construction material ណា industry តោះនេះបងក្រុមទី8 បាទគ្រូបាទក្រុមទី9និយាយគង់ស្ថិតក្នុងអី ខាង industry របស់ខាងក្រុមខ្ញុំសិប្បកម្មត្រូវលោកគ្រូ បាទ handicraft production ហ្នឹងហើយ handicraft production អរគុណ តែនេះតាមពិត KH oil ហ្នឹងហើយតែពិតវាស្ថិតនៅក្នុង food ដែរទេអត់អីប៉ុន្តែនេះគាត់ផលិត food handicraft production ទៅហ្នឹងហើយ អរគុណគ្រូ លេខការ filtering water ហ្នឹងជាអីក្រុមទី10បាទ food and beverage ដូចគ្នាណាអូខេ food and beverage ចុងក្រោយ food and beverage អូច្រើន food and beverage លោកគ្រូខ្ញុំសូមសួរតិចបាទ ឃើញបាទចឹង លោកគ្រូពាក់ព័ន្ធនឹង food and beverage industry ហ្នឹងហើយនឹង service industry វាខុសគ្នាមិនទៅបើសិនជាពាក់ព័ន្ធមួយហាងកាហ្វេហ្នឹងយើងក៏ពាក់ព័ន្ធជាមួយហាងសេវាកម្មដែរណាគ្រូ វាមានពីរវាបើនិយាយពីសេវាកម្មវាមិនមែនតែប៉ុណ្្នឹងទេសេវាកម្មយើងអាចប្រើពាក្យ food and beverage service ទៅឬក៏ food service ក៏បានដែរ food beverage នេះវាអាចធំបន្តិចណាបាទហើយយើងនិយាយពាក្យ service មួយម៉ាត់ក៏អត់ច្បាស់ដែរបើអញ្ចឹងយើងប្រើពាក្យ food service បាទ food and beverage service ចឹងក៏បានទៅក៏បានដែរអញ្ចឹងណាបងអូនអរគុណច្រើនមានអីទៀតទេ បាទអរគុណលោកគ្រូ service វាអាចមានផ្សេងទៀតឧទាហរណ៍ service ទៅលើជួសជុលរថយន្តអញ្ចឹងណាហ្នឹងហើយ service ទៅលើជួសជុលផ្ទះអីចឹងទៅអានេះជាប្រភេទ service ដែរហ្នឹងហើយអញ្ចឹងវាចែកអត់ដាច់ទេអញ្ចឹងណាក៏យើងថែមពាក្យ food ចូលយើងថែមពាក្យ house repairing service អីចឹងទៀតទៅអាហ្នឹងវាច្បាស់បាទអរគុណតបន្តទៀតមានសំណួរណាទៀតទេចឹងយើងច្បាស់ហើយចឹង SWOT ក៏យើងច្បាស់ទាំងអស់គ្នាដែរណាចឹងសូមបងប្អូនវិភាគ SWOT ឲ្យខ្ញុំណាអូខេចឹងម្ដងទៀត opportunity នោះវាមានអីគេឧទាហរណ៍ដៃគូតិចគូជើងតិចហ្នឹងជាឱកាសយើងណាតិចឯងខ្សោយទៀតតម្រូវការអតិថិជនកើនឡើងកង្វះផលិតផលក្នុងតំបន់អត់សូវមានបាទហើយមានអំណោយផលពីគោលនយោបាយរដ្ឋាភិបាលឧទាហរណ៍ថាលើកលែងពន្ធបាទឬក៏តកតងនឹងអត្រាការប្រាក់បន្ធូរបន្ថយសម្រាប់វិស័យ MSME ឬក៏វិស័យកសិកម្មណាបាទវិស័យ handicraft បាទយើងអានទៅឃើញហ่ะបាទរដ្ឋាភិបាលគាត់អនុគ្រោះយ៉ាងម៉េចខ្លះអាហ្នឹងជាចំណុចខ្លាំងរបស់យើងជាឱកាសរបស់យើងហើយជំរុញការលក់ហ្នឹងហើយតាមរយៈរដ្ឋាភិបាលតាមរយៈគោលនយោបាយផ្សេងៗរបស់រដ្ឋាភិបាលឃើញទេបាទគម្រាមកំហែងវាផ្ទុយគ្នាផ្ទុយវាហ្នឹងផ្ទុយវាឱកាសគម្រាមកំហែងមានគូបជើងច្រើនអត់ច្រើនពេកអត់សូវមានវត្ថុធាតុដើមគ្រប់គ្រាន់តម្រូវការធ្លាក់ចុះដោយសារបញ្ហាជំងឺបញ្ហាសង្គ្រាមណាតាមថ្លៃកើតជាមុនអីចឹងឧទាហរណ៍ហ្នឹងហើយអញ្ចឹងអានឹងវាជាកត្តាខាងក្រៅដែលយើងមិនអាចគ្រប់គ្រងបានទេមានតែយើងសម្របនិងបញ្ជាបាទនឹងប្រឈមវាបាទបើជាឱកាសទាញយកវាបានបើជាការក្រុមហើយយើងត្រូវបញ្ជាឲ្យឆ្ងាយបាទទៅមិនកាត់បន្ថយហានិភ័យទៀតកាន់តែអាចធ្វើទៅបានណាហ្នឹងហើយគិតមើលខ្លួនឯងអូខេអញ្ចឹង SWOT ហ្នឹង ready ណាអត់មានបញ្ហាទេ Hello ទាំងអត់ទេណាចឹងខ្ញុំសុំមូទៅមុខមួយទៀតតាក់ទងហ្នឹងនេះតាក់ទងbusiness model canvas បាទចឹង business model canvas ខ្ញុំសុំបង្ហាញក្រុមអនុសាសន៍បន្តិចទៅបាទភាសាក្រុមអនុសាសន៍គាត់នេះយើងអាចមើលcanvas របស់ក្រុមអនុសាសន៍គាត់ share មកណាក្រុមអនុសាសន៍តំបន់ជ័យខ្មែរបាទហ្នឹងហើយអញ្ចឹងខ្ញុំនឹង share ជូនអញ្ចឹងរៀបតាមមួយ slide នេះខ្ញុំបានហើយអត់ចាំបាច់លំអិតចំណុចមួយទេ
và hay là một cái vô nhóm và mà không pram này tí dạng pram tới vùng bay này tí dạng dú thoát năng này dạng stop vậy năng này chẳng đọc mùi crom chẳng ai thì chơi địa bàn đấy và năng này chẳng là nhóm năng select tế random tế business model canvas nhóm năng random và năng random hay cho mình vô khi mình ao cục này là thế cho mình random ai tham đọc mùi nó ai trong phẩm crom phẩm bay crom ấy thế và sau là pram crom tiết ai bu pram crom tiết lúc cái bẹ cả đà crom tiết ai hành marketing plan này không có tham bàn là chẳng hạn nè cho mà prep ngày sauนี้យើងក៏ដោតទៅលើការរំលឹកមេរៀន marketing plan តិចហើយនឹងឡើងបង្ហាញ business model canvas sport បាទអាចថាពាក់កណ្ដាលក្រុមទៀតនិយាយពី marketing plan អញ្ចឹងណាខ្លីៗអញ្ចឹងមកបាទអញ្ចឹងដូចក្រុមគាត់បង្ហាញមិនចាំបាច់នេះច្រើនទេបាទអញ្ចឹងទៅសេត្រូវណា business model canvas ចាប់ផ្ដើមទី1គឺអតិជនគោលដៅគឺអតិជនគោលដៅគឺលេខ1ណាthì យើង note ទៅចំណែកទីហៅថាការបែងចែកអតិជនទីផ្សារអតិជនបកថាចំណែកអតិថិជនគោលដៅបាទគេបកថាអញ្ចឹងណាឬក៏ចំណែកទីផ្សារគោលដៅក៏បានដែរអញ្ចឹងលេខ1ណាបាទយើងកែទាំងអស់គ្នាណាកែសុំកែទាំងអស់គ្នាចឹង business គិតមុនគេគឺគិតទៅលើអតិថិជនណាបាទត្រូវកំណត់ឲ្យឃើញថាតើយើងចាប់យកចំណែកទីផ្សារប្រមាណអ្វីខ្លះបាទមួយណាជាចំណែកទីផ្សារចម្បងរបស់យើងពុំមានប្រមាណក្រុមហើយបន្ទាប់មកយើងមានបន្តបន្សំរបស់យើង1 2ទៀតមកបាទចឹងរយឃើញអ្នកដែលមានតម្រូវការអ្នកដែលមានភាពជឿចាប់នៅដំណោះស្រាយចង់បានដំណោះស្រាយរបស់យើងណាអញ្ចឹងយើងអាចដោតលើនេះសិនក៏បានដែរយើងអាចដោតលើប្រភេទឬក៏មុខរបររបស់គាត់សិនក៏បានដែរបើតាមក៏ពិតយើងត្រូវនិយាយពេលទៅសេលំអិតយើងត្រូវនិយាយទាំងវិទ្យាសាស្ត្របាទមានមុខរបររបស់គាត់អាយុបាទកម្រិតជីវភាពរបស់គាត់ចំណងមួយចិត្តរបស់គាត់ណានិង psychologist និងគេហៅចិត្តសាស្ត្ររបស់គាត់ថាគាត់ឯណាសម្រាប់ចិត្តហើយថាគាត់ចូលចិត្តអីយ៉ាងណាបើគាត់ទិញផលិតផលមួយបេះលើអីអ្នកណាសម្រាប់ចិត្តអីចឹងទៅបាទអញ្ចឹងនេះជាចិត្តសាស្ត្រអញ្ចឹងតែនឹងចាំបញ្យល់លំអិតតែនៅក្នុងនេះកំណត់តែប្រភេទអតិថិជនបានហើយអាចចាប់ពី3ទៅ5អីទៅបានច្រើនពេកហើយហ្នឹងហើយប្រូចម្បងឲ្យឃើញ1 2មកបន្តមកនេះអញ្ចឹងតមកលេខ2គឺការគេហៅសំណើគុណតម្លៃឬក៏គុណតម្លៃពិសេសសំណើគុណតម្លៃពិសេសក៏បានដែរលេខ2ណាស្ថិតនៅក្នុងលេខ2អញ្ចឹងលេខ4យើងបដូរទៅលេខ2វិញបាទអញ្ចឹងអានឹងចំណុចទី2តើយើងបានផ្ដល់គុណតម្លៃអត្ថប្រយោជន៍ណាអ្វីខ្លះដល់អតិថិជនបាទតើយើងដោះស្រាយបញ្ហាអីគាត់ហ្នឹងហើយមានន័យថាផ្ដល់ជាគុណតម្លៃយ៉ាងម៉េចចំណេញជាមុនប្រសើរជាមុនប្រសិទ្ធភាពជាមុនបាទហ្នឹងហើយធ្វើឲ្យគាត់ងាយស្រួលជាមុនណាបាទហ្នឹងហើយជួយយ៉ាងម៉េចខ្លះហ្នឹងហើយអញ្ចឹងយើងដាក់មកអញ្ចឹងទី3គឺបណ្ដាញចែកចាយបាទគេហៅថា sell channels ណាបណ្ដាញចែកចាយឬក៏ channels អញ្ចឹងលេខ3ណាកែវិញណាទាំងអស់គ្នាអញ្ចឹងតើគាត់ផ្សព្វផ្សាយលក់បាទតើគាត់ចែកចាយផលិតផលណាបាទលក់ផលិតផលសេវាកម្មរបស់គាត់តាមរយៈច្រកអីខ្លះបាទច្រកយើងដឹងហើយយើងមាន online និង offline បាទទៅ offline អីគេ offline មានន័យថាអ្វីដែលមិនមែនតែច្រកដែលมันផ្សព្វផ្សាយនៅលើ online
ទីហោដូចជាហាងរបស់គាត់ដូចជាក្រុមលក់របស់គាត់ដូចជាយុទ្ធនាការរបស់គាត់ដូចជា B2B partner របស់គាត់ដូចជាហ្នឹងហើយអ្នកចាយដុំរបស់គាត់ណាបាទច្រកអ្នកងាររបស់គាត់ណា sales agent របស់គាត់ហ្នឹងហើយតើមួយទៀតអនឡាញតើគាត់ប្រើអនឡាញអីខ្លះមានតាម social media អីខ្លះ TikTok Facebook Instagram Telegram ឬអីហ្នឹងហើយគាត់មានកម្មវិធីអីផ្សេងទៀតដើម្បីជំរុញការលក់ឧទាហរណ៍តាមពិព័រណ៍ព្រឹត្តិការណ៍ផ្សេងៗអត់ហ្នឹងណាហ្នឹងហើយតើគាត់លក់តាមណាទៀតគាត់មានលក់តាម e-commerce platform អត់បាទគាត់មានតាមលក់ marketplace អត់ណាបាទហ្នឹងហើយអញ្ចឹងអានោះយើងហ្នឹងចំណុចទី3ចំណុចទី4គឺការរក្សាទំនាក់ទំនងអតិថិជន customer relation សំដៅទៅលើអីសំដៅទៅលើយើងតើយើងធ្វើម៉េចដើម្បីរក្សាអតិថិជនចាស់របស់យើងឲ្យគាត់នៅបន្តទិញប្រើប្រាស់មកយើងបាទអញ្ចឹងសេវាកម្មដែលយើងបន្តឲ្យគាត់ហ្នឹងគឺ post after sale service ហ្នឹងឬក៏ post sale service ហ្នឹងគឺ post sale ហ្នឹងគឺជាចំណុចដែលល្អហើយចាយើងត្រូវដោះស្រាយបញ្ហាឲ្យគាត់មិនណែនាំគាត់មិនប្រឹក្សាគាត់យ៉ាងម៉េចណាពេលគាត់មានការ complain តែគាត់យើងដោះស្រាយគាត់បានរបៀបណាអញ្ចឹងណាបាទអញ្ចឹងតើគាត់យើងមានការផ្ដល់ព័ត៌មានឲ្យគាត់អ្នកណឲ្យគាត់មកថា update ផលិតផលថ្មីរបស់ក្រុមហ៊ុនឬក៏មានព័ត៌មានផ្សេងៗតាក់ទងក្រុមហ៊ុនជីវកម្មរបស់យើងតើយើងមានបង្កើតជា Telegram group Telegram channel ឬក៏ Facebook channel អីចឹងណា Facebook group អីចឹងទៅតើយើងមានសារជូនពរឲ្យគាត់រាល់ថ្ងៃ social relation មួយគាត់អត់ហ្នឹងហើយតាមរយៈកម្មវិធីដូច birthday របស់គាត់ហ្នឹងហើយឬក៏ event ព្រឹត្តិការណ៍ផ្សេងៗនៅក្នុងស្រុកខ្មែរយើងឧទាហរណ៍ចូលឆ្នាំជុំបិណ្ឌអីណាជួនកាលគេមានជាកាដូឬក៏ការលើកទឹកចិត្តសម្រាប់អ្នកទិញដុំដែលពោផ្សេងៗអាហ្នឹងគេធ្វើគេដូចចូលឆ្នាំចិនហ្នឹងគេមានតែអីគឺអាហ្នឹងក៏ជា relation របស់យើងមួយដែរតើយើងមានបង្កើត membership fee membership សម្រាប់រក្សាអតិថិជនចាស់របស់យើងអត់បាទ membership card អីចឹងណាហ្នឹងហើយអូខេតើយើងរក្សាអតិថិជនចាស់ដោយរបៀបណាហ្នឹងហើយតើយើងមានយុទ្ធសាស្ត្រសម្រាប់ promotion ឬក៏អីសម្រាប់ឲ្យពួកគាត់នៅជាមួយយើងយូរអង្វែងអត់គេអាហ្នឹងចំណុចទី4បាទទី4គឺ customer relation ចំណុចទី5តើតោនឹងអូខេអាហ្នឹងយកទី5ក៏បានឬក៏គិតថាចាំយកពេលក្រោយក៏បានទី5យើងអាចយកសកម្មភាពកលឹះបាទសកម្មភាពសំខាន់សកម្មភាពកលឹះហ្នឹងក៏បានទី5គឺពាក់ព័ន្ធនឹងសកម្មភាពកលឹះហ្នឹងហើយសកម្មភាពកលឹះគឺសកម្មភាពដែលគ្រប់គ្រងទៅដល់ការធ្វើអាជីវកម្មទាំងមូលតើសកម្មភាពកលឹះនៅក្នុងការធ្វើអាជីវកម្មទាំងមូលសំដៅទៅលើការផ្ដល់គុណតម្លៃដល់អតិថិជនទាំងការចែកចាយទាំងផ្សេងតែយើងធ្វើសកម្មភាពអីខ្លះឧទាហរណ៍សកម្មភាពផលិតសកម្មភាពសម្បាញផលិតផលនឹងសកម្មភាព design សកម្មភាពផ្សព្វផ្សាយបាទសកម្មភាពត្រួតពិនិត្យវាតម្លៃគុណភាពបាទហ្នឹងហើយសកម្មភាពបណ្ដុះបណ្ដាលបុគ្គលិកសកម្មភាពលក់ហ្នឹងហើយអានេះគឺជាសកម្មភាពសំខាន់របស់យើងបាទហើយថាតើយើងត្រូវការធនធានអីខ្លះសម្រាប់សកម្មភាពកលឹះរបស់យើងត្រូវការវត្ថុជាដើមសរសៃចេកអញ្ចឹងត្រូវការសិប្បករជំនាញសិល្បករជំនាញហ្នឹងហើយអ្នកមករៀបចំកែច្នៃហ្នឹងឧទាហរណ៍ឧបករណ៍សម្រាប់ទីកន្លែងផលិតហ្នឹងហើយម៉ាកយីហោរបស់យើងហ្នឹងគឺជាធនធានកលឹះរបស់យើងហ្នឹងបាទគេត្រូវការដៃគូអីអញ្ចឹងសកម្មភាពអញ្ចឹងសកម្មភាពកលឹះគឺជាចំណុចទី5ហើយធនធានកលឹះគឺធនធានសំខាន់ជាចំណុចទី6បាទអញ្ចឹងទី7ដៃគូកលឹះឬក៏ដៃគូសំខាន់គឺជាអ្នកខាងក្រៅអាជីវកម្មរបស់យើងតែគាត់គ្រប់គ្រងទៅដល់សកម្មភាពកលឹះហើយនឹងធនធានកលឹះរបស់យើងបាទអញ្ចឹងមកថាអ្នកណាគេផ្ដល់អំជែកកសិករសហគមន៍អញ្ចឹងបាទហ្នឹងហើយអ្នកណាគេ
ដែលណាគេជាសពកឬក៏ជាអ្នកកែច្នៃនេះរបស់យើងសហគមន៍នឹងបាទស្ត្រីតាមសហគមន៍នឹងគេដៃគូនឹងបាទតែយើងយកដៃគូស្ត្រីនេះឬក៏សមាគមស្ត្រីនៅតាមសហគមន៍ដែលគាត់រស់នៅហ្នឹងអញ្ចឹងណាយើងគិតខ្លួនឯងអូខេសម្រាប់ដឹកជញ្ជូនឲ្យភ្ញៀវដែលណាគេក្រុមដឹកជញ្ជូនឧទាហរណ៍វរៈបុណ្យធម្មហ្នឹងហើយឧទាហរណ៍ JNT បាទឧទាហរណ៍ហ្នឹងហើយតើអ្នកណាទៀតដែលអ្នកចូលរួមចំណែកធ្វើសកម្មភាពហើយនឹងផ្គត់ផ្គង់ធនធានមកឲ្យយើងបាទតែយើងត្រូវការលុយអត់បាទអញ្ចឹងត្រូវការទុនអត់អញ្ចឹងទុនអាចណាគេធនាគារបាទឬក៏អ្នកវិនិយោគហ្នឹងហើយអញ្ចឹងយើងរៀបចំឲ្យច្បាស់មកតមកអានឹងទី7ទី8គឺរចនាសម្ព័ន្ធនៃការចំណាយ cost structure បាទយើងត្រូវចាយលើអីខ្លះចាយើងមាន2វាមានបែងចែកជា variable cost និង fixed cost fixed cost ចំណាយលើចំណាយថេបាទមានចំណាយអីគេថេចំណាយប្រាក់ខែបុគ្គលិកចំណាយទឹកភ្លើង office ហ្នឹងណាចំណាយការប្រាក់បាទចំណាយ insurance ហ្នឹងហើយតែជាចំណាយថេបាទmarketing ឯងអាចថេដែរតកតងនឹងចំណាយអាថេមានអីគេវត្ថុធាតុដើមណាឈ្នួលប្រាក់ម៉ោងមកគាត់ណាគាត់ធ្វើច្រើនម៉ោងគាត់បានច្រើនម៉ោងបាទអូខេមិញចំណាយថេមានអីទៀតមានចំណាយទៅលើជួលអគារជួលការិយាល័យជួលរថយន្តជួលម៉ាស៊ីនឧបករណ៍ហ្នឹងបាទជាចំណាយថេហើយចំណាយអថេមានចំណាយវត្ថុធាតុដើមបាទចំណាយទៅលើ maintenance ជួសជុលហ្នឹងហើយចំណាយទៅលើទឹកភ្លើងនិងការផលិតហ្នឹងហើយជាចំណាយអថេវាប្រែប្រួលបាទដូចខ្ចប់ដឹកជញ្ជូននឹងចំណាយអថេដែរណាទៅតាមចំនួនផលិតកម្មចំនួនឯកតាដែលយើងផលិតណាអូខេចឹងបើពីចំណុចទី8នេះចូលចំណុចចុងក្រោយគឺ9គឺប្រភពចំណូល revenue stream របស់យើងចំណូលយើងរកពីអីខ្លះបាទយើងលក់ផលិតផលរបស់យើងបាទលក់ដុំលក់រាយត្រកកាបូបសម្ភារៈផលិតផលរបស់យើងហ្នឹងបាទចំណូលតាមរយៈអីទៀតបាទចំណូលគាត់ទិញតាមរយៈការរចនាពិសេសប្រជាទិញពិសេសឧទាហរណ៍ថាគាត់ទិញទៅគាត់ទិញលក្ខណៈប្រើប្រាស់ជាវត្ថុអនុស្សាវរីយ៍ជាកាដូសម្រាប់ស្ថាប័នសម្រាប់អ្នកដឹកនាំសម្រាប់ឬក៏មនុស្ស special របស់គាត់គេរៀបជាកញ្ចក់កាដូមួយហ្នឹងទៅអាហ្នឹងគឺបាទមួយទៀតគាត់អាចចំណូលពីការលក់ដៃគូអ្នកចែកចាយរបស់គាត់តាមរយៈលក់ដុំអញ្ចឹងទៅឬក៏មួយទៀតយើងអាចគិតថានេះក្រុមហ៊ុនអនុសាណាអាចថាយើងចាប់ដៃគូជាមួយនឹងកម្មវិធីឧទាហរណ៍អ្នករៀបចំកម្មវិធីអីគេជាវត្ថុអនុស្សាវរីយ៍យើងរៀបចំសម្រាប់ពិធីអាពាហ៍ពិពាហ៍ណាគូបកណ្ដាលតែយ៉ាងទៅយើងតបតែងរបស់របរប្រើប្រាស់វត្ថុធាតុដើមឬក៏សិប្បកម្មរបស់ខ្មែរយើងហ្នឹងក៏ជាប្រភពចំណូលរបស់យើងដែរអញ្ចឹងយើងរកបង្កើតប្រភពចំណូលឲ្យបានច្រើនកាន់តែអាចធ្វើទៅបានឲ្យស៊ីជាមួយទីផ្សាររបស់យើងអញ្ចឹងណាតម្រូវការអតិថិជនរបស់យើងឃើញទេខ្លីសាមញ្ញអញ្ចឹងមានអ្វីឆ្ងល់ទេតាក់ទង marketing plan សំទោស business model Canva បាទអញ្ចឹង business model Canva វានិយាយអំពីគំរូនៃអាជីវកម្មទាំងមូលរបស់យើងថាយើងចង់ផ្ដល់គុណតម្លៃឬដំណោះស្រាយឬក៏អត្ថប្រយោជន៍អីខ្លះទៅឲ្យអតិថិជនគោលដៅរបស់យើងថាតើយើងរកចំណូលពីវាបានដោយរយៈតាមរយៈអីអញ្ចឹងយើងយល់តែ3ហ្នឹងបានហើយមិនយល់ទៅដល់អីណាកម្មភាពពលឹះអីណាដៃគូទៅអត់ទេនិយាយតែ3ចំណុចបានហើយនិយាយតែ3ចំណុចខ្ញុំស្ដាប់ប៉ុណ្ណឹងខ្ញុំអាចយល់ថា business របស់យើងអាចប្រកួតប្រជែងបាន business របស់យើងអាចមានទីផ្សារ business របស់យើងអាចមាននិរន្តរភាព business របស់យើងគឺមានប្រាក់ចំណេញយូរអង្វែងអញ្ចឹងណាបាទគាត់ឡើងមើលខ្ញុំដឹងហើយអូខេបើ model របស់យើង design អត់ត្រូវទេអត់ច្បាស់ទេគឺមានន័យថាយើងទៅឲ្យ flu ហើយ bla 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 អញ្ចឹងណាបាទអរគុណសម្រាប់ក្រុមទី1អនុសាបានចែកម្លែកឲ្យណាបាទអញ្ចឹង
មានសំណួរអីទេបាទមាននេះខ្ញុំចូលដល់មួយទៀតគឺក្រុមក្រោយគេគឺ marketing plan មានទេបាទ ជំរាបសួរលោកគ្រូអញ្ចឹងលោកគ្រូនិយាយថាយើងដូរលេខវិញលោកគ្រូអត់មានយកតាមគម្រោងហ្នឹងទេលោកគ្រូដូរលេខណាដូរលេខហើយលោកគ្រូចំណុចលេខ6មិញថាមិនទេខ្ញុំអត់តន់លេខ6ហ៎លេខ6គឺធនធានកលឹះចាធនធានកលឹះចឹងសកម្មភាពកលឹះលើលេខ5លោកគ្រូបាទសកម្មភាពកលឹះឬក៏សកម្មភាពសំខាន់ហ្នឹងនៅលេខ5ហើយធនធានសំខាន់កលឹះក៏បានដែរណាប្រើពាក្យកលឹះសំខាន់ក៏បានដែរអីមួយណាក៏បានចាក្នុងលេខ5និងលេខ6បាទលេខ5លេខ6អូខេហើយដៃគូសំខាន់គឺលេខ7ណាអូដៃគូសំខាន់លេខ7យ៉ាលេខ6មិញថាម៉េចលោកគ្រូធនធានសំខាន់ធនធានមួយសកម្មភាពកលឹះលេខ5ហើយនឹងធនធានបាទធនធានសំខាន់លេខ7បាទលេខ7ដៃគូសំខាន់បាទចាខ្ញុំអត់តន់ឡើយហ្នឹងឡើយអូខេចាលេខ8ការរចនាសម្ព័ន្ធការចំណាយបាទ cost structure ទី9ចំណូលលោកគ្រូអស់ហើយទី9បាទហ្នឹងសំខាន់ជាងគេហ្នឹងហើយ revenue stream នេះហ្នឹងហើយសំខាន់ជាងគេអត់មានធ្វើ business អត់មានចំណូលបងបាច់ធ្វើទេចាធ្វើអង្គការធ្វើរដ្ឋាភិបាលទៅចាអូសុយតែក៏មានច្រើនលោកគ្រូចាតែមានប្រាក់ចំណូលណាដាច់ខាតអត់អាចឲ្យតេជន free ឬក៏បំរើតេជនទេគឺយើងត្រូវរកចំណូលមកវិញចំណូលហើយចំណេញទៀតណាមានincome ហើយមាន profit ទៀត income គឺប្រាក់ចំណូល profit គឺប្រាក់ចំណេញអូខេបាទតោះមានអីទៀតទេអត់មានទេណាអត់មានខ្ញុំសុំមូទៅនេះវិញខ្ញុំសុំទៅមូទៅ marketing plan វិញចឹង marketing plan នេះបងប្អូនរៀបជា slide ខ្ញុំដែរមករៀបខ្លីបានហើយបាទខ្លីបានហើយនេះថា5ចំណុចនេះបានហើយខ្លីបានហើយចឹងទី1គឺ marketing objective ណាជួយនឹងហើយឈប់សិនអានេះយើងមានមុនតើបងប្អូននៅក្នុងនេះយើងខ្ញុំ share ឲ្យប៉ាទី share ចូលទៅបងប្អូនប៉ាទីចាលោកគ្រូខ្ញុំ share រួចដល់ហើយបាទអញ្ចឹង marketing plan របស់យើងគឺទី1 marketing objective ខ្ញុំបាន share មេរៀនឲ្យហើយមេរៀនយើងឃើញទេមេរៀនខ្ញុំ share ទឹកមុនណាហើយសាក់នេះបាទឬគាត់មានខ្ញុំ share តែម្ដងទៀតបាទមេរៀន session ទី7ទី12បាទខ្ញុំសុំ share ម្ដងទៀតណាខ្ញុំ share តាមប៉ាទីអូខេអញ្ចឹងយើងមើលម្ដងទៀតទៅហើយហ្នឹងហើយអញ្ចឹងហើយអញ្ចឹងយើងមាន5ចំណុចនេះណាខ្ញុំក៏បាន share ក្រុមទី8ដែរអញ្ចឹងក្រុមទី8ខ្ញុំបាន share ទៅមេក្រុមហើយបងប្អូនអាចសុំមេក្រុមមើលបាទក្រុមទី8គាត់ធ្វើ ready អស់ហើយមិនធ្វើដល់វែងនៅគាត់ពេកក៏បានដែរបាទប៉ុន្តែបើបានដូចគាត់កាន់តែពិសេសបាទអញ្ចឹងខ្ញុំក៏ share ទៅមួយទៀតដែរប៉ុន្តែកុំបាទក៏ share ទៅ PDF អត់អីគាត់តែមើលបានប៉ុន្តែកែអត់បានទេហ្នឹងហើយអញ្ចឹងមើលទាំងអស់ហ្នឹងទៅបាទសិតអញ្ចឹងខ្ញុំរៀនមួយលោកគ្រូអត់មានសភៅមានកណ្ដាស់អីទេហើយខ្ញុំគាត់ចង់បានសភៅបានកណ្ដាស់អីដែរខ្ញុំ share ទៅ PDF ឬក៏ Word PowerPoint ឬក៏ Canva ខ្ញុំមកបានហើយខ្ញុំឲ្យបន្ទុកហើយខ្ញុំមានតែ computer ទូរស័ព្ទទេខ្ញុំរៀនឬក៏រៀនខ្ញុំដូចគ្នាបាទខ្ញុំអត់ប្រើសភៅទេព្រោះសភៅមិនខ្វះទេ online យកមកអានមកបាទល្អបំផុតណាបាទអូខេខ្ញុំសុំទៅម្ដងទៀតអញ្ចឹងសុំសួរតិចបានទេលោកគ្រូជួយបាទលោកគ្រូសប្តាហ៍នេះយើង present មេរៀនបន្តឬក៏យើងធ្វើ present មិនពេញលោកគ្រូអូខេសំណួរល្អសំណួរនេះខ្ញុំប្រាប់រួចហើយបន្តទៀតពេលព្រឹកគឺយើងធ្វើឡើងខ្ញុំនឹងរើសក្រុមចាប់ឆ្នោតណាចាប់ឆ្នោតតាមរយៈបង្វល់កងអូខេ
ចឹងខ្ញុំប្រើ spin wheel online ដើម្បីបង្វិលអូខេចឹងប៉ះក្រុមណាក្រុមនឹងត្រូវឡើងមានន័យថាអាចថា6ក្រុម6ក្រុមនិយាយពីរឿង model canvas និយាយរឿង sport ហ្នឹងទៅ5ក្រុមទៀតនិយាយពី marketing plan ប៉ុន្តែក្រុមដែលប៉ះ presentation មេរៀនខ្ញុំឲ្យចូលនៅក្នុងក្រុមបង្ហាញ sport ហើយនឹងបង្ហាញ model canvas ខ្ញុំអូខេចំក្រុមផ្សេងដែលអត់ប៉ះបង្ហាញមេរៀនគឺចូលនៅក្នុងក្រុម marketing plan អូខេតោះលោកនិយាយចាលោកគ្រូចាបាទឥឡូវឧទាហរណ៍ចេះឥឡូវខ្ញុំបវលកងមានន័យថាក្រុមទី5 6ខ្ញុំដកចេញក្រុមទី5 6ត្រូវបង្រៀនមេរៀន operational plan តែក៏រៀបអស់ហើយមេរៀនក៏រៀបទីអស់ហើយមកអែមផ្សាយខ្ញុំមើលទៀតរួចរាល់ហើយតែអ្វីត្រូវគាត់ត្រៀមទៀតក្រុមទី5ទី6ត្រូវត្រៀម SWOT analysis ហើយនឹង business model canvas ឲ្យខ្ញុំអូខេអញ្ចឹងសក់4ក្រុមទៀតចាប់ឆ្នោតបាទចាប់ឆ្នោតមានតែបវលកងនៅលើ online បវលខ្ញុំអត់បានទៅបង្អាក់វាទេគឺវាវិលអូតូអញ្ចឹងណាពេលដែលវាឈប់ពុបចូលក្រុមណាក្រុមនឹងត្រូវហើយបាទយល់ទេចឹងបាទខ្ញុំធ្វើឲ្យមើលមួយឥឡូវយើងធ្វើចាំមើលណាចាំបន្តិចអញ្ចឹងយើងអាចវាយ Google មកពេលដែលយើងវាយ Google យើងវាយពាក្យ spin wheel បាទយល់ទេ spin wheel បាទខ្ញុំផ្សាយតាម spin wheel នេះមានន័យថាបង្វិលកងយើងធ្លាប់បង្វិលនេះអញ្ចឹងបង្វិលស្ករទាអញ្ចឹងណាឥឡូវយើងចុចមកផាច់បើទៅអូខេអញ្ចឹងក្រុមទី8ក្រុមទី9បាទយល់ទេចឹងនេះថាក្រុមទី9គឺមានអ្នកឈ្នះទេត្រូវបង្ហាញSWOT ហើយនឹង model canvas ហ្នឹងចឹងគ្រូយល់បាទពុំយើងខាត់ពេលម្ដងទៀតបវលហើយចង់បវលហើយHello គ្រូចាំមកហើយសំណុកត្រៀមហ្មងគ្រូឆ្លាតមែនចាអត់ទេអត់ធ្វើចឹងមិនកើតធ្វើចឹងមិនត្រៀមទាំងអស់គ្នាបាទអត់ទេចាំថ្ងៃព្រឹកហ្នឹងមកដល់បវលបដ ாய் អូខេបាទចាំនិយាយថាបើលោកគ្រូបានបង្វិលហើយអញ្ចឹងក្រុមណាត្រូវចំធ្វើអីមួយអាចត្រៀមមកហើយគ្រូអញ្ចឹងហ៎អញ្ចឹងតោះឥឡូវបវលហើយតាឥឡូវខ្ញុំដកក្រុមទី5ទី6ចេញណាអូខេតើបានទេចឹងក្រុមទី5ទី6គឺគាត់ដឹងតែអូតូហើយគាត់ដឹងតែអូតូបង្ហាញ SWOT ហើយនឹង business model canvas ហើយនឹងមេរៀនមកគាត់ពេលរសៀលទៀតអញ្ចឹងណាតោះណាចឹងចឹងឥឡូវយើងចូលសល់ប្រមាណក្រុមនេះខ្ញុំដំបូងខ្ញុំរើសយក4ក្រុមសិនសម្រាប់ SWOT ហើយនឹងប្រតិជួយកត់ណាបងណាជួយទៅសេណាហើយចាំសេចូលក្នុងក្រុមអូខេចឹង ready នៅ ready ណាចឹងយើងមានមកក្រុមទី1រហូតទី11តោះបាទមើលក្រុមណាសំណាងអូខេក្រុមទី10បាទបោះសាទរក្រុមទី10ណាក្រុមទី10បាទ sport ហើយនឹងនេះបាទអញ្ចឹងខ្ញុំដកក្រុមទី10ចេញអូខេ ready ណាទៅទៀតក្រុមទី10 sport ហើយ business model canvas ក្រុមទី4បាទគាត់ទៅបាទក្រុមមិញក្រុមទី5 6ក្រុមទី10ហើយនិងក្រុមទី4យើងបាន4ក្រុមហើយនៅសល់2ក្រុមទៀតក្រុមទី4បាទគាត់ណាតទីក្រុមទី9ក្រុមទី9បាទហើយយើងទៅខទាំងអស់គ្នាកុំឲ្យថាលោកគ្រូឲ្យតែក្រុមខ្ញុំមុន
អត់ទៅធរសោះចឹងបានបានក្រុមហីបានគ្រប់6ក្រុមណាបងអូនអត់សល់ក្រុមទៀតសមក្រុមទៀតណាអូខេចឹងសល់ប្រហែលគឺ marketing plan ទាំងអស់បាទក្រុមទី2អូខេអញ្ចឹងក្រុមដែលត្រូវធ្វើមកត្រូវបង្ហាញ marketing plan មានក្រុមទី1ក្រុមទី3ក្រុមទី7ក្រុមទី8និងក្រុមទី11អូខេបាទអញ្ចឹងក្រុមណាមុនក៏បានដែរក្រុមទី8មុនទៅដោយសារក្រុមទី8គាត់ធ្វើហើយបាទអូខេទី8ហ្នឹងហើយទី8មុនបន្តមកក្រុមបន្តទៅ alright អញ្ចឹងច្បាស់ហើយណាអូខេបាទអញ្ចឹងខ្ញុំសូមទៅ marketing plan បន្តិចច្បាស់ទាំងអស់គ្នាគ្រប់ assignment យើងអញ្ចឹង marketing plan នេះយើងបង្ហាញតែ5ចំណុចទេអញ្ចឹងប្រហែលជាបង្ហាញត្រឹមតែខ្ញុំមើលសិនត្រូវប្រហែល slide អាច7ចន្លោះ8ទៅ10 slide ទេអត់ដល់អត់លើស10ទេណា8ទៅ10 slide បានហើយអញ្ចឹងទី1យើងនិយាយពី marketing objective objective សំដៅទៅលើគោលបំណងនៃការធ្វើទីផ្សាររបស់យើងតើយើងធ្វើទីផ្សារដើម្បីអីបាទគឺដើម្បីបង្កើនការលក់បាទអញ្ចឹងលក់រយៈពេល3ឆ្នាំណាតើយើង3ឆ្នាំយើងលក់ប្រមាណឧទាហរណ៍តើយើងអីទៀតតើយើងបង្កើនចំណាយទីផ្សារប្រមាណភាគរយអូខេបាទនឹងគឺជាគោលបំណងការធ្វើទីផ្សារឲ្យគេស្គាល់មកជាហៅរបស់យើងកម្រិតណាបាទប្រមាណភាគរយច្រាក់កើនជាមុនប្រមាណភាគរយអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងយើងដាក់ business objective យើងប៉ុណ្ណឹងមកតមកទៀត marketing strategy របស់យើងមាន4เนาะមានចាំអត់ market penetration បាទយុទ្ធសាស្ត្រទន្ទ្រានទីផ្សារចាំទេវាកាត់ឡើងពីអធិ2ផលិតផលដែលមានស្រាប់ក្នុងទីផ្សារដែលមានស្រាប់មានន័យថាយើងយកផលិតផលដែលយើងមានហ្នឹងយកចូលនៅក្នុងទីផ្សារដែលយើងមានស្រាប់ហ្នឹងមានន័យថាយើងយកចំណាយទីផ្សារពីគូប្រជែងរបស់យើងចាប់យកតើយើងប្រើយុទ្ធសាស្ត្រមួយណា market penetration ជាទូទៅដំបូងគឺ market penetration នឹងឯងណាទន្ទ្រានទីផ្សារហ្នឹងត្រៀមតែចាប់យកពីគេបាទពីគូប្រជែងរបស់យើងបាទតើយើងធ្វើម៉េចឲ្យគេសាកល្បងមកប្រើផលិតផលយើងវិញធ្វើម៉េចឲ្យគេផ្លាស់ប្ដូរអរិយាប័ត្រមកប្រើផលិតផលយើងណាបន្ថែមបាទពីជាងប្រើផលិតផលរបស់គេណាបាទអញ្ចឹងកំណត់មកយុទ្ធសាស្ត្រយើងថាយើងប្រើយុទ្ធសាស្ត្រ2យុទ្ធសាស្ត្រត្រៀមទីផ្សារនិងយុទ្ធសាស្ត្រអភិវឌ្ឍទីផ្សារ market development ជាប្រើយុទ្ធសាស្ត្រ2ហ្នឹងបាទយើងរៀបរាប់មកបើយុទ្ធសាស្ត្រត្រៀមទីផ្សារយើងប្រើមិនខ្លះមានន័យថាយើងប្រើយើងនិយាយខ្លីតែប៉ុណ្្នឹងក៏បានដែរមិនចាំនេះពីព្រោះនៅពេលដែលយើងនិយាយ market penetration យើងនឹងជាប់គ្នាជាមួយ sovereignty marketing មិនឯងអញ្ចឹងណាប៉ុន្តែថាយើងរើសយុទ្ធសាស្ត្រ market penetration នៅក្នុងឆ្នាំទី1និងឆ្នាំទី2ឆ្នាំ2027 2028យើងនៅតែបន្ត market យុទ្ធសាស្ត្រហ្នឹង market penetration ដដែលពីព្រោះយុទ្ធសាស្ត្រហ្នឹងនៅតែអាចទាញយកពីគូប្រកួតប្រជែងដដែលណាបាទmarket development មានន័យអភិវឌ្ឍទីផ្សារថ្មីមានន័យថាយើងទី1យើងមើលទៅលើចំណាយទីផ្សារគោលដៅនោះវាអាចមានអតិថិជនចំណាយថ្មីអញ្ចឹងណាចំណាយថ្មីដែលយើងគិតថាយើងចង់ចាប់យកបាទឧទាហរណ៍ឥឡូវយើងចាប់យកអ្នកទេសចរមិនអញ្ចឹងទេអានេះក៏ចាប់ដល់ទេសចរអញ្ចឹងក្រៅពីទេសចរតែយើងអាចចាប់យកនៅណាទៀតបានអតិថិជនថ្មីនៅទីផ្សារថ្មីយើងចាប់យកcorporate company បុគ្គលិកក្រុមហ៊ុនឬក៏ក្រុមហ៊ុនដែលយើងចាប់ជាដៃគូគាត់បាទឬក៏រដ្ឋាភិបាលបាទ government ណាបាទឬមួយណាទៀតចំណាយទីផ្សារមួយណាទៀតដែលគាត់ប្រើប្រាស់គាត់អាចនេះបានយើងចាប់យកទីផ្សារណាទៀតដែលគាត់គិតថាគាត់ត្រូវការផលិតផលវត្ថុអនុស្សាវរីយ៍ជាលក្ខណៈ
បែប eco friendly របស់ខ្មែរយើងដែរតែគាត់មានតម្រូវការដែរណាហ្នឹងហើយអញ្ចឹងយើងគិតមើលបាទជាងពេលខ្លះយើងមិនអាចចាប់យកទីផ្សារម្ដងក្នុងឆ្នាំទី1បាញ់យកគ្រប់ចំណាយទីផ្សារអត់ទេបាទដូចខ្ញុំនិយាយយើងបើយើងចំណាយទីផ្សារគោលដៅមួយយើងធ្វើ marketing មួយ activity មួយណាបាទយើងមិនអាចធ្វើទៅដូចគ្នាគ្រប់គ្នាទេអញ្ចឹងវាតកតងនឹងសមត្ថភាពហើយនឹងធនធានរបស់យើងហើយនឹងភាពខ្លាំងក្នុងការប្រកួតជាយកទីផ្សារនឹងដែរអញ្ចឹងណាមិនចេះតែឃើញធ្វើអត់ទេមើលគោលដៅរបស់យើងគោលដៅរបស់យើងចង់បានអីបើគោលដៅរបស់យើងចង់បានលក់កើនឡើង20% ឬក៏ 30% ទេយើងផ្ដោតទៅលើតែគោលដៅហ្នឹងមានន័យថាយើងជោគជ័យអាជីវកម្មមកអញ្ចឹងណាបាទយើងអត់មានបាច់ងាករេទៅរកអីទៀតទេធ្វើម៉េចយើងរក្សាគោលដៅរបស់យើងបានណាបាទអញ្ចឹងយើងចំណេញទៅតាមអ្វីដែលយើងចង់បានយើងចាត់ទុកថាយើងជោគជ័យអាជីវកម្មណាបាទគូតជ័យបានហើយហើយចំណុចមួយទៀតយើងអាចគិតទៅលើ 7P marketing mix យើងដឹងហើយ 7P marketing mix មានអីខ្លះ product price place promotion អាហ្នឹងអាចនិយាយពី slide អីមកបាទបែងចែក3និយាយតិចមកថាតើ product របស់យើងមានអីខ្លះមានន័យថាមានលក្ខណៈពិសេសយ៉ាងម៉េចខ្លះមានគុណតម្លៃយ៉ាងម៉េចខ្លះមានប្រភេទផលិតផលអីខ្លះអញ្ចឹងបាទហើយតម្លៃដែលយើងសិតហ្នឹងគឺតម្លៃគូតជ័យយ៉ាងម៉េចតម្លៃលក់រីលក់ដុំយ៉ាងម៉េចចៅយើងមានប្រភេទតម្លៃប្រមាណតម្លៃអញ្ចឹងណាហ្នឹងហើយអូខេ price ទី3អីគេ product price place ទីកន្លែងរបស់យើងហ្នឹងយ៉ាងម៉េចបាទ place របស់យើងហ្នឹងតើ store របស់យើងហ្នឹងរៀបចំយ៉ាងម៉េចទីតាំងយ៉ាងម៉េចសម្ដៅទៅលើ place របស់យើងហ្នឹងតើយើងមានផលិតកម្មកន្លែងផលិតមានកន្លែង showroom អីចឹងទេហើយមានយ៉ាងម៉េចខ្លះ place របស់យើងហ្នឹងបាទទី product price place promotion ការផ្សព្វផ្សាយរបស់យើងអញ្ចឹងធ្វើម៉េចដើម្បីឲ្យគេមកប្រើប្រាស់ជំរុញឲ្យគេប្រើប្រាស់ control ផលិតផលរបស់យើងពីគូពុតជ័យរបស់យើងអញ្ចឹងណាបាទ promotion យ៉ាងម៉េចយើងមាន discount យើងមាន special offer យើងមាន free យើងមានថែមអីចឹងបាទយើងមើលបាទ promotion អូខេតទៀតទី5គឺ process ដំណើរការលក់របស់យើងយ៉ាងម៉េចជំហានទី1ជំហានទី2យើងលក់យ៉ាងម៉េចណាទៅទី1គាត់យើងគាត់មក check មើលអីវ៉ាន់តមកយើងឲ្យគាត់ចរចាតម្លៃឬយ៉ាងម៉េច process នៃការលក់ទី1ទី2យើងអាចកំណត់មកធ្វើម៉េចឲ្យវាប្រសើរជាងមុនល្អជាងមុនលឿនជាងមុនចំណេញពេលជាងមុនណាជំហាននៅក្នុងការលក់របស់យើងហ្នឹងហៅ process ទី6គឺអព័ន្ធនឹងphysical evidence របស់យើងថាតើផុសតារូបវន្តរបស់យើងយ៉ាងម៉េចតើយើងគិតថាអតិថិជនគាត់ឲ្យតម្លៃគាត់គិតពីមើលឃើញចាប់បានកាន់បានមានអារម្មណ៍បានបាទបើលើយើងខិតក្លិនទៅលើម៉ាកយីហោទៅលើទីកន្លែងទៅលើបុគ្គលិករបស់យើងទៅលើការរចនារបស់យើងយ៉ាងម៉េចហ្នឹងគឺហៅថា physical evidence អ្វីដែលគាត់មើលឃើញកាន់បានចាប់បានមានអារម្មណ៍បានណាខិតក្លិនបានហ្នឹងគឺជា physical evidence មកនិយាយទៅមកសិតbusiness ទាំងមូលណាបាទតែយើងគិតថាកន្លែងណាដែលឲ្យគាត់គិតអំពី physical evidence មកលើ business របស់យើងគាត់នឹកឃើញពី brand name មកលើយើងហើយចុងក្រោយគឺpeople ក្រុមលក់របស់យើងណាតើក្រុមលក់របស់យើងអ្នក marketing របស់យើងត្រូវមានជំនាញយ៉ាងម៉េចខ្លះណាបទពិសោធន៍យ៉ាងម៉េចខ្លះអូខេអានឹង 7P marketing mix ណាបាទតមកគឺចំណុចទី3 4គឺ sales projection មានន័យគម្រោងការលក់របស់យើងក្នុងរយៈពេល3ឆ្នាំ2027 28 29បាទយើងដាក់រួមមកថាឥឡូវផលិតផល ABCD មកបាទចុះ2027 2026យើងយកបច្ចេក2026យើងបាច់2027បណ្ដោយ2027យើងគិតថាយើងកើនប្រមាណពីឆ្នាំចាស់អញ្ចឹងយើងយកពី2026ជាមូលដ្ឋានមកកើន 20% ឬ 10% យើងបូកសរុបមកណាមិនបាច់ញែកវាតាមខែទេគិតពីមួយឆ្នាំ breakdown វាមួយឆ្នាំមក2027មក product វាមកបាទមកយើងមាន45 product 45ផលិតផលអូខេយើងដាក់មក2027បាទតាម category ផលិតផលមកសរុបមក2028អូខេវាកើនប្រមាណទៀត 10% ឬ 20% ទៀតបាទ
2024 5% 10% អញ្ចឹងណាយកនេះទៀតឲ្យសរុបមកអញ្ចឹងសរុប3ឆ្នាំហ្នឹងឃើញប្រមាណតែប៉ុណ្្នឹងមកបានហើយមិនបាច់ break down ដោយតារាងយើងទេអញ្ចឹងណាដោយតារាងខ្ញុំឲ្យទេតារាងខ្ញុំឲ្យគឺយើងធ្វើជា submit paper ពេលដែលខ្ញុំបង្ហាញខ្ញុំអត់ចាំបាច់នេះទេហើយធ្វើជា graph ធ្វើអីទៀតក៏អែមដែរឲ្យឃើញបង្ហាញបាទយើងអាចដាក់រូបភាពផលិតផល marketing មកយើង design media ខ្ញុំដឹងទេ graphic ឬក៏តារាងអីដាក់មកហើយចុងក្រោយដាក់ marketing expense មកចំណាយលើអីខ្លះដើម្បីរយៈពេល3ឆ្នាំហ្នឹងហើយយើងចំណាយលើអីខ្លះបាទធម្មតាក្រុមលក់របស់យើងចំណាយទៅលើ marketing material សម្ភារៈទីផ្សារណាការផ្សព្វផ្សាយអញ្ចឹងទៅលើអីទៀតការដឹកជញ្ជូនទៅលើអីទៀតcommission អីយ៉ាងផ្សេងដាក់មកណាអញ្ចឹងគំរូមានជូនបងប្អូនហើយប៉ុន្តែសូមខ្លីៗអត់ពេញទេព្រោះប្រងច្រើនត្រឹម8ទៅ10 slide ទេណា marketing plan presentation នេះណាអញ្ចឹង marketing presentation អាចចន្លោះ8នាទីដែរ8នាទីទៅ10នាទីយ៉ាងច្រើនបំផុតអូខេខ្ញុំ stop ហើយ alright Dan មានសំណួរអីទេតាក់ទងនឹង marketing presentation 6ក្រុម5ក្រុមបាទត្រូវឡើងបើមានពេលឡើងទាំងអស់បើអត់មានពេលទេត្រឹមតែ3ក្រុមឯងច្រើនពេកហើយវាអាស្រ័យពេលវេលាទេអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនខ្ញុំអាចឲ្យសំណួរសួរថែមទៀតបើសិនជាមានអញ្ចឹងណាបងប្អូនមានទេ Hello គេញ៉ាយ52នាក់នេះ Hello ខ្ញុំសួរគូ ជួយបាទជួយបាទច្បាស់នៅបាទវាមួយលោកគ្រូរៀងហត់តិចហើយប៉ុន្តែហត់ចេះចឹងខ្ញុំព្រៀនបញ្ញាបត្រក៏ខ្ញុំចឹងដែរខ្ញុំមិនឲ្យទៅនេទេសិស្សរបស់ខ្ញុំគឺសិតតែអ្នក busy ទាំងអស់បាទតែសួរចេះណាចេះយើងណាហើយនឹកចេះនឹកឃើញលោកគ្រូអូក៏មិនលោកគ្រូដាក់សារខ្ញុំមិនឲ្យ research ឲ្យខ្ញុំមិនចេះទេបរទេសខ្ញុំទៅរៀននៅហ្វីលីពីនហ្នឹងក៏ការងារគឺអញ្ចឹងអត់មានតនេទេមុខវិជ្ជាមួយគឺក្រពុលមុខខ្ញាល់យើងត្រូវ research អានយកមក research អានមកទៅសេអូអត់ស្រួលទេបានសញ្ញាបត្រមួយហ្នឹងចឹងតែនេះហើយងាយថានេះធូរហើយខ្ញុំទៅរៀននៅនោះបាក់ចិត្តនឹងទៀត2 3 ដងហើយរៀនអង់គ្លេសសុទ្ធគិតមើលទៅអត់ស្រួលរៀនទេសួរលោកគ្រូ បានជើញ ជាស្អីលោកគ្រូសុំម្ដងទៀតពាក់ព័ន្ធជាមួយនឹងក្រុមដែលត្រូវធ្វើ SWOT analysis លោកគ្រូហើយនឹង business model canvas ហ្នឹងអាហ្នឹងយើងធ្វើរួមគ្នាជាមួយនឹងក្រុមបងក្រុម6ក្រុម7សប្តាហ៍ហ្នឹងមែនទេលោកគ្រូខ្ញុំឲ្យគ្នាយើងដាក់ចូលក្រុមដាក់ចូលហើយនៅបទីHello បទីលោកគ្រូខ្ញុំឃើញគាត់ដាក់ចូលហើយប៉ុន្តែខ្ញុំតាមអត់ទាន់នៅកន្លែងពេលវេលាលោកគ្រូដោយសារតែមិញខ្ញុំដាច់អ៊ីនធឺណិតអូជប់ខ្ញុំមើលសិនខ្ញុំមើលម្ដងទៀតបានមើលខ្ញុំសុំមើលទូរស័ព្ទសិនចាលេខ1ហ្នឹង SWOT analysis ហ្នឹងមានក្រុម4 5 6ហើយនិង10SWOT analysis ជាមួយ business model canvas ជាមួយគ្នាចាលោកគ្រូជាមួយគ្នាប៉ុន្តែខ្ញុំចង់សួរថាថ្ងៃដែលត្រូវលោកគ្រូមិនភិនយើងវល់កងមិនត្រូវអត់អញ្ចឹងពួកខ្ញុំត្រូវឡើង marketing ពេលណាគ្រូ marketing plan មានតែ5ដល់មិនដល់6បទីកែបងអូនចែកតែ2ទេណា SWOT analysis មាន business model canvas តែមួយយល់អត់រឿងហ្នឹងតែមួយទេជាមួយគ្នាអញ្ចឹងមុននឹងបង្ហាញ business បង្ហាញ SWOT ឲ្យខ្ញុំមើលសិនបាទតោះនេះចឹងចឹងក្រុមដែលត្រូវបង្ហាញនោះក្រុមខ្ញុំដឹងថាក្រុមទី5ទី6ត្រូវបង្ហាញប៉ុន្តែក្រុមមិនមានតែ4ក្រុមអញ្ចឹងបទីកែរិចអូនបាទចាំឯងគឺយើងចាំឯងមិញចាំឯងថាតើជួយសរសេរសារថ្មីបងអូនសរសេរសារថ្មី revise សារថ្មីមកអញ្ចឹងក្រុម4ត្រូវឯងបងអូនបញ្ជាក់ម្ដងទៀតបាទ SWOT analysis ជាមួយ business model canvas ជាមួយគ្នាក្រុម4ត្រូវឯងចាលោកគ្រូខ្ញុំ note ត្រូវលោកគ្រូ
បាទក្រុម10ត្រូវហ៎ក្រុម10ត្រូវហ៎ ក្រុម10ហ្នឹងខ្ញុំក៏ស្ដាប់ឮថាគាត់បានធ្វើហ្នឹងដែរលោកគ្រូ អូខេក្រុមទី2ក្រុមទី2នៅក្នុង SWOT analysis និង business model canvas ក្រុមទី2ខ្ញុំចាំក្រុមទី2មិនក្រុមទី9ទេក្រុមទី2នៅក្រុមទី2ក្រុមទី9ទាំង6ក្រុមចឹងសល់5ក្រុមគឺនៅក្នុង business model canvas អូខេបាទចឹងអូខេបាលីអរគុណចឹងកែនេះផងចឹងក្រុមដែលក្រៅពីក្រុមទី6ក្រុមហ្នឹងគឺក្រុម5ក្រុមមានក្រុមទី1ក្រុមទី3ទី7ទី8និងក្រុមទី11គឺនៅរៀបចំ business marketing plan របស់ខ្ញុំអូខេ understand yes អរគុណច្រើនចឹង clear ដល់អ្នកគ្នាបាទប្រតិជួយកែផងអូនណានៅហើយជួយសង្ខេបឡើងវិញផងចឹងមានសំណួរអីទៀតទេយកម៉ោង13យកពេលយើងតែ8កន្លះម៉ោងចូលម៉ោងកន្លះហើយប៉ុន្តែច្បាស់ហើយណាខ្ញុំបញ្ជាក់ម្ដងទៀតសប្តាហ៍នេះទាំងអស់បាទអញ្ចឹងពេលព្រឹកគឺពេលព្រឹកក្រុមប្រហែលក្រុមឡើងទៅមិនគ្រប់6ក្រុមខ្ញុំមើលពេលវេលាបើពលវេលាអនុគ្រោះធ្វើ6ក្រុមបើមិនអនុគ្រោះត្រឹមតែ4ក្រុមអីយើងបានណាទៅ2ក្រុមបាទទៅហើយសម្រាប់ marketing ដូចគ្នាវាមាន5ក្រុមអាចត្រឹម3ក្រុមអីទៅ4ក្រុមអីយ៉ាងច្រើនពេកអីព្រោះមកព្រឹកយើងផ្ដោតលើអាហ្នឹង SWOT analysis business model canvas ហើយនិង marketing plan ផ្ដោតលើបើសល់ពេលយើងអាចបន្តមកពេលថ្ងៃបន្តិចបាទអញ្ចឹងណាក្រុមដែលសល់អាចបន្តពេលថ្ងៃបានចាប់ផ្ដើមក្រុមទី5មួយក៏តមេរៀនតាក់ទងនឹង operational plan តោះនេះចឹងចាប់អាទិត្យនេះបាទហើយព្រៀងបើបានព្រៀង paper ទៀតល្អកាន់ល្អណាបដាបើអញ្ចឹងអត់តន់ណាព្រៀងបើមានពេលព្រៀងបដាឲ្យទៅកុំចាំថា slide ហើយបើយើងធ្វើ slide copy បរិច្នៅក្នុង paper យើងទៀតក៏អែមដែរអញ្ចឹងណាអូខេពីក្រុមទី8គាត់ធ្វើ high link អរមែនតើអរគុណគាត់មានពេលគាត់ឆ្លៀតគាត់រវល់ផងបើគាត់ថាគាត់ធ្វើដើម្បីគាត់បិទបញ្ជីមុនអញ្ចឹងណាហ្នឹងហើយអរគុណច្រើន everyone thank you big for your hard work and សូមអរគុណមែនតើសម្រាប់ការចូលរួមហើយតិចឬច្រើនល្អជាងអត់បានធ្វើណាបាទមិនចាំបាច់អត់ខ្ចោះទេឲ្យតែស្ដាប់បានយល់អូខេនឹងគឺជារឿង perfect ហើយណា life is not about perfect life is about better than yesterday ជាភាសាមិញអញ្ចឹងណាអញ្ចឹងទេយើងមិន stress ណាអរគុណច្រើនជូនពរសំណាងល្អរាត្រីសុស្ដីនិងសុបិនល្អជម្រាបលា